ជាមានបរោះម្នាក់នោះផ្ដាំកូន កូនហើយកូនពេលឪស្លាប់ទៅកូនឯងថ្វាយបង្គំទិសទាំង6ណាកូន កូននឹងក៏ចាំទុកឪពុកនឹងផ្ដាំឲ្យថ្វាយបង្គំទិសទាំង6ដល់តែឪពុកស្លាប់ទៅមែនទៅថ្វាយបង្គំទិសទាំង6មែនសំដែងនៅក្នុងសិគាលោវាតសោតឬយើងហៅថាសិគាលកៈសោតនោះទៅថ្វាយបង្គំទិសនឹងរាល់ថ្ងៃមានមុខមានខោអាវសក់តទឹកជោគសម័យថ្ងៃមួយព្រលឹមឡើងព្រះអង្គក៏យាងយាសយាត្រាដោយបាតទៅដល់ប្រទះឃើញបរោះនោះកំពុងតែថ្វាយបង្គំទិសទាំង6ដែលមានសក់មុខមាត់ខោអាវសម្លៀកបំពាក់តែទឹកជោគដូច្នោះព្រះអង្គក៏ទ្រង់សួរមនាលមាននុបណែឯងកំពុងធ្វើអីហ្នឹងមាននុបនោះឆ្លើយថាខ្ញុំព្រះអង្គកំពុងតែធ្វើតាមពាក្យឪពុកខ្ញុំឪពុកខ្ញុំព្រះអង្គនឹងថ្វាយអង្គមទិសឲ្យខ្ញុំនឹងថ្វាយអង្គមទិសទាំង6ស្លាប់ទៅថាកូនឯងកុំភ្លេចឲ្យថ្វាយអង្គមទិសទាំង6ឥឡូវខ្ញុំនឹងមកថ្វាយអង្គមទិសទាំង6នឹងគោរពទៅតាមពាក្យឪពុកខ្ញុំហ្នឹងណាឮតែថាអញ្ចឹងទៅបានព្រះអង្គទ្រង់ផ្ដាប់ណែទ្រង់ផ្ដាំប្រាប់ធម្មនាលមាននុនៅក្នុងសាសនាតថាគតទិសទាំង6គេមិនមែនរាប់ដូច្នេះទេការថ្វាយបង្គំទិសទាំង6នេះបានសេចក្តីថាកុំឲ្យកូនប្រព្រឹត្តនៅអបាយមុខទាំង6យ៉ាងត្បិតថាឪពុកម្ដាយណាដែលខំរកទ្រព្យសម្បត្តិគេអកមាសប្រាក់លុយកាក់ទុកឲ្យកូនបានប៉ុណ្ណេះបង្កលក្ខណៈឲ្យកូនរៀនសូត្រមានសញ្ញាបត្រចំណេះដឹងរស់រៀនក្នុងសង្គមបានប៉ុណ្ណេះឪពុកម្ដាយមិនអាចនៅថែកូនរហូតតទៅទៀតបានទេដូច្នេះហើយចូលកូនថែរក្សាខ្លួនដោយគោរពទៅតាមធម៌គឺមិនប្រព្រឹត្តអបាយមុខទាំង6យ៉ាងនឹងទៅប្រៀបដូចជាឪពុកប្រៀបដូចជាម្ដាយនៅថែអាសាជាមួយជានិច្ចព្រះអង្គសម្ដែងថាអញ្ចឹងទៅបានសម្ដែងពន្យល់ប្រាប់ពីអបាយមុខទាំង6កុំឲ្យប្រព្រឹត្តលបែងស្រីមួយលបែងស្រាលបែងពីលាភ្នាល់គ្នាមួយសែបគប់បាតប្រមិតមួយដើរលេងជ្រុលហួសពេលវេលាមួយនិងសេចក្តីខ្ជិលច្អូសមួយព្រះអង្គសម្ដែងពីទោសការប្រព្រឹត្តខុសនឹងមានទោស6 6គ្រប់មុខរួចស្រេចព្រះអង្គក៏បញ្ជាក់ទៀតថានេះមនាលមាននុទិសទាំង6ក្នុងសាសនាតថាគតម្យ៉ាងទៀតគេរាប់ឲ្យចេះទិសខាងកើតគេទុកជាទិសមានដាបៃតាទិសខាងត្បូងគេចាត់ទុកជាគ្រូអាចារ្យទិសខាងលិចគេចាត់ទុកជាបុត្រភរិយាទិសខាងជើងគេចាត់ទុកជាមិត្តសម្លាញ់ទិសខាងលើចាត់ទុកជាសាមណៈព្រាហ្មណ៍ទិសខាងក្រោមចាត់ទុកជាទិសកម្មករបើថ្វាយបង្គំទិសខាងកើតមានន័យថាទិសម៉ែទិសឪបើគាត់នៅរស់ចិញ្ចឹមទំនុកបំរុងចង់ផ្ដើមបាយទឹកនំចំណីត្រីសាច់សពុតហ្វាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសទៅឯបើគាត់ស្លាប់ទៅហើយនាំបងនាំប្អូនកូនចៅផលសន្តានគ្រៀងលៀនធ្វើទានធ្វើបន់ធ្វើសិលផ្ទះខេណានុបទានឧទ្ទិសផលជូនទៅនេះទិសខាងកើតហើយបើថ្វាយបង្គំទិសខាងត្បូងរៀនមានចំណេះចេះចំណាំចាំពីគ្រូណាមកកុំភ្លេចគុណគ្រូនោះឧស្សាហ៍គោរពប្រតិបត្តិទំនុកបំរុងផ្ចង់ផ្ដើមដល់គាត់ទៅបើគាត់ស្លាប់ទៅនាំគ្នាធ្វើបុណ្យឧទ្ទិសជូនគាត់ទៅនេះថ្វាយបង្គំទិសខាងត្បូងឯទិសខាងលិចបើប្តីស្លាប់នៅប្រពន្ធបើប្រពន្ធស្លាប់នៅប្តីសង្គ្រោះគ្នាទៅហើយបើសិនជានៅរស់តាមបែបរស់ស្លាប់ទៅជូនតាមបែបស្លាប់គេហៅថាថ្វាយបង្គំទិសខាងលិចឯទិសខាងជើងនឹងជាមិត្តជាភក្តិជាមរៈខ្លាភូមិផងរបងជាមួយធ្លាប់ពឹងពររៈពឹងពាក់ថ្នាក់អាស្រ័យជាមួយគ្នាគ្នាមានមោះមីភ័យអសន្នអន់ក្រជួយគ្នាទៅទោះបីបាយមួយវែកសណ្ដែកមួយគួរសាលាមួយចំណិតមួយលូមួយសន្លឹកទឹកមួយត្រឡោកហុចទៅហុចមកសណ្ដោគ្នាបើគ្នាស្លាប់ទៅហើយក៏ចូលចាប់មគ្គផលកុសលផលបុណ្យតាមសទ្ធាតាមមានតាមបានសមត្ថភាពចឹងទៅនេះថ្វាយអង្គមទិសខាងជើងឯទិសខាងលើសាមណៈព្រាហ្មណ៍គោរពលោកម្ចាស់អង្គណាភិក្ខុសាមណេរព្រឹទ្ធាចារ្យឬក៏សាមណៈព្រាហ្មណ៍ពុទ្ធជាដើមហ្នឹងដែលយើងចាត់ទុកជាសារណៈជាទីពឹងជាគ្រូយើងគោរពទៅទំនុកបំរុងទៅបើលោកនៅរស់ទំនុកបំរុងតាមបែបរស់បើលោកសគត់ទៅហើយក៏ធ្វើតាមបែបសគត់ទៅឯទិសខាងក្រោមទិសកម្មករយើងក៏ដូចគ្នាអញ្ចឹងដែររស់ក៏ធ្វើតាមរស់ស្លាប់ក៏តាមស្លាប់ណែព្រះអង្គសំដែងបំភ្លឺអញ្ចឹងសោះគាត់អត់ដែលដឹងសោះនឹកថាពុកឲ្យថ្វាយអង្គមទិសទាំង6ទៅថ្វាយមែនអញ្ចឹងมันបានដែលធ្វើបុណ្យឲ្យឪពុកអីបានម្ដងទៅទេគិតតែពីទៅថ្វាយអង្គមតាមទៅសំណូមពរនឹងមែនបានប្រពុតសំដែងប្រាប់អញ្ចឹងឲ្យយើងដូរធ្វើបដិវត្តវិបលាសចិត្តចេញអំពីការយល់ខុសនោះមកយល់ត្រូវបែរមកធ្វើបុណ្យអញ្ចឹងទៅវិញ។ ហើយមិនមែនមានតែប៉ុណ្ណឹងទេមានអ្នកខ្លះទៀតនោះវាមិនតន់ជ្រះថ្លារឿងបុណ្យរឿងកុសលហ្នឹងក៏ច្រើនអញ្ចឹងទៅដែរញោមញាតគិតមើលដូចជាកំណើតទាំងឡាយដែលមានការសោកស្ដាយអាឡោះអាល័យកើតមកជាមនុស្សមិនទាន់បានធ្វើបុណ្យទានប្រមាណក៏នឹងស្លាប់ទៅវិញអីចឹងទេយើងគិតមើលឲ្យមែនទែនថាទក្ខិណានុបទាននឹងពិតជាបានផលបានអានិសង្សសមតាមគេជឿដែរទេយាយម្នាក់ដែលកូនស្លាប់ទៅយំសោកស្ដាយកូនណាស់មិនហ៊ានយកទៅបូជាសោះដាក់នៅនឹងមាត់ស្ទឹងមាត់ទន្លេនឹង7ថ្ងៃហើយថ្ងៃទី7ហើយដាក់អស់រៀបបូជាមិនហ៊ានដុតសោះវាស្ដាយកូនកំពុងតែយំយំយំស្រាប់តែភិក្ខុមួយអង្គដែលជាចៅអធិការវត្តវេលវ័នពនាមសុជាតិលោកក៏និមន្តមកដល់ហៅលោកថាលោកម្ចាស់ហើយជួយខ្ញុំកណាផងមានកូនប្រុសតែមួយឥឡូវកូននឹងស្លាប់ចោលបាត់ទៅហើយជួយផងក៏តែយំអញ្ចឹងលោកបញ្យល់ថាញោមបើសិនជាញោមចង់ឲ្យអាត្មាជួយញោមឈប់សិនកុំអាយំចាំអាត្មានិយាយរឿងមួយឲ្យស្ដាប់ញោមនឹងក៏ឈប់ហើយលោកក៏និយាយរឿងនឹងថាអាត្មាដើរមកមិញឃើញស្រីម្នាក់យំនៅក្បែរមាត់ទន្លេអាត្មាសួរថានាងយំថៃថាចង់ឲ្យទឹកទន្លេនឹងវាហូរទៅឲ្យត្បូងវាហូរទៅតែជើងទៅតែជើងរហូតសល់វាមិនទៅត្បូងចង់ឲ្យវាហូរទៅឲ្យត្បូងហ្នឹងណាហើយដល់តែវាមិនហូរតាមចិត្តហ្នឹងបានចេះតែយំអញ្ចឹងដល់តែនិយាយដល់អញ្ចឹងទៅនិយាយនឹងដូចថាបាត់យំចាប់អារម្មណ៍លោកថាម៉េចញោមស្ដាប់មើលទៅនាងនឹងអាម៉េចដែរមានតែមនុស្សឈួតទេលោកម្ចាស់ទឹកទន្លេវាហូរទៅជើងវាទៅហើយឯងទៅយំឲ្យមកត្បូងតាមចិត្តនឹកឃើញមានមនុស្សនឹងឈួតទេស្រាប់តែលោកថាចុះញោមវិញអាម៉េចទៅដែរបើកូនស្លាប់ដល់7ថ្ងៃទៅហើយញោមគិតតែយំកូនវារស់ឡើងវិញក៏អីណោបើគេនោះឈួតមានន័យថាញោមនឹងឈួតជាងគេទៅទៀតអូចង់គិតអាម៉េចទៅចង់អើញោមស្រឡាញ់កូនណាថាស្រឡាញ់បើកូនញោមនៅរស់មិនទាន់ស្លាប់គ្រប់7ថ្ងៃហ្នឹងកូនហូបបាយប្រមាណដងទៅហើយកូនត្រូវហូបបាយប្រមាណពេលទៅហើយហើយឥឡូវតាំងពីថ្ងៃស្លាប់មកគ្រប់ដល់ថ្ងៃនេះញោមមិនដែលធ្វើបុណ្យឲ្យគ្នាបើគ្នារកបាយហូបបានអីឲ្យហូបទៅអូបើចង់ធ្វើម៉េចអើគ្នាស្លាប់ទៅនឹងគ្នាកើតក្នុងកំណើតថ្មីណាហើយកំណើតថ្មីនឹងអត់មានស្រូវអត់មានអង្គអត់មានបាយជួនកាលសង្ឃឹមពីម៉ែសង្ឃឹមពីអ្នកនៅរស់ឧទ្ទិសទៅហើយបើញោមអត់បានឧទ្ទិសទៅឲ្យគ្នាគ្នាបានអីទីពឹងបើចង់ធ្វើម៉េចថាធ្វើទក្ខិណានុបទានគាត់ថាមិនយល់ទក្ខិណានុបទានណាម៉េចបើសិនជាឲ្យហូបទៅឆ្អែតតែអ្នកនៅរស់ដោយអ្នកសាសនាដទៃគេថាសពថ្ងៃគេថាស្អីទក្ខិណានុបទានឲ្យម៉ែឲ្យឪជីដូនជីតាអីបើឃើញតែលោកអាចារ្យនឹងឆាន់ខ្ទេចលោកប្រសងឆាន់អស់លោកអាចារ្យយាយតានាំគ្នាហូបហើយហូបតែអ្នកនៅរស់នឹងអាដែលហើយទៅផ្ទះអស់រាល់ថ្ងៃមិនដែលឃើញអ្នកស្លាប់នឹងឡើងមកទទួលផងអ្នកសាសនាដទៃខ្លះគេថាអូជីដូនជីតាមេដាបៃតាយើងនឹងនៅក្នុងពោះលោកហ៎បានជាយើងធ្វើទក្ខិណានុបទានឃើញលោកឆាន់អស់លេបចូលពោះទៅអញ្ចឹងមានន័យថាជីដូនជីតាមេដាបៃតាយើងនឹងនៅក្នុងពោះលោកណែទៅទៅផ្លូវនឹងទៅវិញអញ្ចឹងបានលោកពន្យល់ប្រាប់មិនមែនមានជីដូនជីតាណាមកនៅក្នុងពោះលោកក្នុងកាពះក្នុងពវៀនលោកទេមិនថាលោកគេមិនថាលោកអាត្មាអត់មានមកនៅក្នុងនឹងទេប៉ុន្តែការដែលអ្នកនៅរស់ឯនេះហូបនឹងវាកើតជាបុណ្យជាកុសលគេឧទ្ទិសនៅបុណ្យកុសលនឹងទៅឲ្យអ្នកស្លាប់អ្នកស្លាប់នោះទទួលត្រេកអររមែងបានអាហារទឹកពីព្រោះគាត់ស្លាប់ទៅមិនដឹងថានៅឯណាមិនដឹងថានៅឯជើងនៅឯត្បូងនៅឯលិចហើយបើអញ្ចឹងយើងជូនប្រគេនដល់អ្នកនៅរស់រៀនមានជីវិតឯនេះកើតជារបស់ទឹកកើតជាបុណ្យបុណ្យនឹងជារបស់ទឹកសម្រាប់ដល់គាត់អ្នកដែលស្លាប់ទៅនឹងត្រេកអរអានឹងបានហើយលោកឧបមាថាដូចញោមអញ្ចឹងមានកូនញោមឯងទៅរៀននៅស្រុកកតសិលាហើយញោមអត់ដែលដឹងតំណែងពីកូនសោះស្រាប់តែសម័យថ្ងៃមួយគេឲ្យតំណែងមកថាកូនញោមឯងនឹងរៀនប៉កែជាងគេប្រឡងជាប់បានតំណែងខ្ពស់ណាស់គេស្រឡាញ់គេចូលចិត្តគេលើកគេតម្កើងម៉ែនេះឮតែអញ្ចឹងតឹងអណ្ដែតខ្លួនផុតពីដីឲ្យត្រេកអររំភើបថាកូនអញរៀនជាប់លេខ1ប៉កែជាងគេបានសម្រេចជោគជ័យបានរង្វាន់ច្រើនអញ្ចឹងអណាស់ហើយសួរថាអហ្នឹងមើលឃើញកូននឹងមកប្រាប់ហើយនៅបានកូនយកអំណោយមកចែកឯនៅថាអត់ទេគ្រាន់តែឮតំណែងហ្នឹងអទៅហើយថានឹងយើងគ្រាន់តែឮថាអហ្នឹងបាយឆ្ងាញ់ទៅហើយថ្ងៃនេះបាយឆ្ងាញ់ណាស់ឯអ្នកស្លាប់ទៅហ្នឹងអញ្ចឹង បើយើងឧទ្ទិសកុសលជូនទៅគ្នានឹងទទួលបានស្ដាប់បានទៅត្រេកអរអនុមោទនាវាកើតជារបស់ទឹកនឹងឲ្យគ្នានឹងបានអាហារទឹកឆ្អែតកប់ស្កល់អញ្ចឹងទៅដែរនិយាយលឺអញ្ចឹងលុកកប៉ាវផ្លែតយកកៅមនីម្ដុំយកដុំពេជ្រម្ដុំហុចមកលោកអញ្ចឹងណាខ្ញុំកណាធ្វើបុណ្យលោកថាគេមិនមែនធ្វើអញ្ចឹងទេញោមយករបស់នឹងទៅលក់ទៅដូរទៅបានជាលុយជាកាក់ចាត់ចែងជាចង្ហាន់បិណ្ឌបាតនិមន្តប្រសងមកប្រគេនចង្ហាន់ប្រគេនអីដល់ប្រសងឧទ្ទិសស្រួលបួលទៅអានឹងបានត្រឹមត្រូវនេះបាននិយាយនឹងអនុវត្តតាមមួយទៀតណាជាតម្រុយនៃការធ្វើបុណ្យពខេណានុប្រទានពីសម័យពុទ្ធកាលមកមួយទៀតហើយអតិនពបកៈព្រាមមិនដែលធ្វើបុណ្យសោះមានកូនមួយឈ្មោះមត្តកណ្ដលីពីដើមគាត់មានដុំមាសដុំពេជ្រច្រើនគាត់យកមាសពេជ្រកណ្ដុលមួយដុំយកមកវាយឲ្យមូលមើលតែក្របលុញក្របកស៊ូប្រប៉ិនមេជើងចោះប្រហោងឲ្យកូនពាក់គ្មានក្បាច់គ្មានក្បូរទេបើយកទៅឲ្យជាងធ្វើនាំតែគេទាលុយថ្លៃឈ្នួលមិនបាច់ធ្វើមិនអីទេចោះប្រហោងឲ្យវាពាក់ទៅគេហៅថាអ្នកមានកណ្ដុលរលីងមត្តកណ្ដលីភាសាបាលីលេងចុះលេងឡើងកូននឹងវាឈឺធ្ងន់ចិត្តស្លាប់ទៅហើយចាស់ទុំចិត្តឡើងសួរសុខទុក្ខអតិនពបកៈព្រាមប្រែថាអ្នកមិនដែលធ្វើទានពីមុនមកសោះហ្នឹងនឹកឃើញអេតអ្នកស្រុកឡើងមកលើផ្ទះនឹងញយញយឃើញទ្រព្យសម្បត្តិអញវវមកសុំអស់ហើយម្យ៉ាងទៀតហ្នឹងកុំឲ្យពិបាកគេខ្ចីគេសុំអីលើកកូននឹងទៅដាក់ហោណាងខាងក្រៅពីណាសួរសុខទុក្ខអីសួរទៅកុំឲ្យពិបាកទទួលភ្ញៀវអស់មលូស្លាបរិយអីលើកដាក់ទៅវេរងដាខាងក្រៅអាកូននឹងឯងវាឈឺផ្ទះតែងមែនតែនចិត្តស្លាប់នឹកឃើញពពុទ្ធព្រះអង្គហើយព្រះអង្គកើតតនសាសនាព្រះអង្គល្អពេកប៉ុន្តែពុកខ្ញុំនឹងមិនឲ្យយកទៅវត្តយកទៅបុណ្យឯសោះឥឡូវចិត្តស្លាប់ទៅវិញហើយមើលទៅមិនបានទៅថ្វាយអង្គមព្រះអង្គទេព្រះអង្គចង់ធ្វើបុណ្យចង់ថ្វាយអង្គមព្រះអង្គណាជ្រាបដល់ព្រះអង្គព្រះអង្គក៏ចេញចូលពន្ធរាំងសីពីនោះមកផ្លែតឃើញដូចជាព្រះអង្គមកគង់នៅក្បែរឯនេះងើបមិនរួចសោះថ្វាយអង្គមព្រះអង្គងើបមិនរួចទេថ្វាយអង្គមទាំងដេកនឹងត្មងទៅដេកថ្វាយអង្គមអញ្ចឹងទៅដាច់ខ្យល់បាត់ពេលហ្នឹងទៅកើតឋានសួគ៌ឯណោះចោលឪពុកបាត់ឪពុករិះធម្មរិះធម្មដល់កូនស្លាប់មានអីយំសោកស្ដាយកូនដែរយំអូយំនៅតែយំអញ្ចឹងដល់តែយំយំទៅគេបូជាសពកូនរួចស្រេចហើយនឹកឃើញតែយំតែអាកន្លែងខ្ជុងគេបូជាខ្មោចហ្នឹងរាល់ថ្ងៃយំអោបតែខ្ជុងហ្នឹងចេះតែពីយំយំទៅដល់អាកូនហ្នឹងកើតជាទេវតាទៅហើយអង្គុយមើលពីលើមកយីឪពុកអញវរហើយបើបនធ្វើទិសឲ្យអញមិនទាំងបានធ្វើផងខ្លួនគាត់ក៏មិនបានធ្វើទៀតបន្តិចទៀតគាត់ស្លាប់ចោលទ្រព្យសម្បត្តិនឹងទាំងអស់មុខក៏ទៅនរកទៅប្រែដែរហើយបើចឹងទៅជួយឪសិនចុះមកវឹងប្រែកាឡាជាកូនក្មេងមួយពុកអង្គុយទឹមតានឹងយំដែរយំមួយជាងម្នាក់តានេះយំមកខាងកូននឹងយំមកខាងយំមកយំយូរងាកមើលមុខគ្នាភ្លឺភ្លឺចាស់ឯងក្មេងយំដាក់ទល់មុខគ្នាយំចុះយំឡើងងាកសួរហ្មងតានឹងសួរថាចឹងណាឯងនឹងមកពីណាមកយំថៃដែរឯនោះចុះអ៊ំឯងនឹងយំថៃដែរថាបានជាខ្ញុំយំណាព្រោះកូនខ្ញុំនឹងវាស្លាប់ទៅខ្ញុំយំស្ដាយកូនខ្ញុំហើយឯងនឹងមកយំថៃកូននឹងថាបានជាខ្ញុំយំណាខ្ញុំចង់បានព្រះអាទិត្យមកខាងព្រះច័ន្ទមកខាងខ្ញុំមកធ្វើកង់អាទេសខ្ញុំហើយបើវាមិនយំបានសោះហ្នឹងបានតែខ្ញុំយំស្ដាយចង់បានមកគូហ្នឹងយកមកធ្វើកង់អាទេសតានឹងស្ដីឲ្យថាឈួតយំទារបស់ដែលមិនតំណងរបស់ដែលគេមិនគប្បីយកបានឯងយំចង់យកមកធ្វើកង់អាទេសប្រាថ្នាដូចណាឯងអញ្ចឹងមានតែឈួតទេស្រាប់តែកូននឹងថាវិញអូរបស់ខ្ញុំមើលឃើញឲ្យតឡាំងប៉ុណ្ណឹងខ្ញុំចង់បានថាខ្ញុំឈួតហើយចុះរបស់ល្អអ៊ំវិញកូនស្លាប់ទៅគេបូជានៅសល់ផេះហែងខ្ជុងប៉ុណ្ណឹងមើលកូនមិននឹងឃើញផងមិនឈួតជាងខ្ញុំទៀតហ៎អើបើគិតចឹងមែនបើចឹងទេអីចុះឯងមកពីណាឯងក៏ចេះម្ល៉េះថានឹងហើយខ្ញុំនឹងហើយជាកូននោះហ៊ីកូនខ្ញុំទៅកើតជាទេវតាខ្ញុំចុះមកបញ្យលប្រាប់ទេខ្ញុំនឹងទេវតាណាអាទេវតាស្អីឮគេថាអ្នកទៅកើតឋានសួគ៌តលធ្វើបុណ្យធ្វើទានហើយឯងដែលឃើញធ្វើបុណ្យផងឃើញតែរត់លេងរាល់ថ្ងៃស្លាប់ទៅទៅបានទេវតាឯណាកូនណាខ្ញុំធ្វើបុណ្យធ្វើឯណារៀបស្លាប់ទៅខ្ញុំមានគុណពុទ្ធជាអារម្មណ៍ខ្ញុំបាននមស្ការថ្វាយអង្គមពុទ្ធណានិយាយរឿងរ៉ាវប្រាប់ចប់សពគ្រប់ហើយទៅក៏លាឪត្រឡប់ទៅវិញឪនេះមិនតាន់ចូលចិត្តទេទៅសួរព្រះមើលសិនដើរទៅឯវត្ត ថ្វាយអង្គមបបិទ្ធព្រះអង្គដោយចម្រើនមនុស្សយើងមិនទាន់បានធ្វើបុណ្យអីផងចេះតែមានគុណពុទ្ធជាអារម្មណ៍រាល់ថ្ងៃចឹងស្លាប់ទៅបានទៅកើតឋានសួគ៌មែនទេព្រះអង្គព្រះអង្គថាយីអតិនបបកៈព្រាមក្រែងណាឯងជួបកូនណាឯងផ្ទាល់ហើយតើនិយាយគ្នាដឹងរឿងអស់ហើយមិនចាំបាច់មកធ្វើពើសួរតថាគតធ្វើអីទៀតហើយព្រះអង្គនៅនេះសោះព្រះអង្គដឹងដែរអូបើចឹងមានតែព្រះអង្គត្រាស់ដឹងមែនអញ្ចឹងហ៎អូត្រាស់ដឹងពិតប្រាកដមែនព្រះអង្គនៅនេះសោះដឹងដែរណែពីដើមមកនៅស្ទើរមិនទាន់ជឿថាព្រះអង្គត្រាស់ផងញោមណាហើយចឹងបានជ្រះថ្លាពីពេលនឹងមកប្រែคลายខ្លួនចេះធ្វើបុណ្យឧទ្ទិសជូនអ្នកស្លាប់អ្នកស្លាប់ពិតជាមានកំណើតថ្មីអញ្ចឹងញោមហើយឈ្មោះកោតមីមួយនោះមិនរឿងកូនស្លាប់ទៅមិនទៅដើររកគ្រូឲ្យប្រោះកូនឲ្យរស់បីតកូនទៅទៅដល់រកព្រះឲ្យជួយប្រោះកូននឹងឲ្យរស់ព្រះអង្គថាអើទៅសុំគ្រាប់ផ្ទៃគេមកផ្ទះណាដែលគ្មានមនុស្សស្លាប់សោះសុំឲ្យបានមកសុំសុំឲ្យបានមកមកទូកដៃឬមកក្តាប់យកមកព្រះអង្គយកមកសុំថ្នាំឲ្យរស់ដើរទៅសុំគ្រាប់ផ្ទៃអាផ្ទះណាដែលគេគ្មានស្លាប់ព្រោះផ្ទះហ្នឹងមានមនុស្សស្លាប់ដែរគេថាមាននិយាយខ្ញុំទៅមិនស្លាប់ហើយមិនសុំទេដើរទៅទៀតផ្ទះមួយទៀតផ្ទះហ្នឹងមានមនុស្សស្លាប់ដែរតាខ្ញុំទៅមិនស្លាប់ទៅខែមុនក៏មិនសុំឲ្យទៅផ្ទះមួយទៀតទៅផ្ទះនេះមានមនុស្សស្លាប់ដែរថាមានហើយគេសួរថាចុះនាងឯងទៅរកផ្ទះណាដែលមិនធ្លាប់ស្លាប់ថាទៅរកសុំគ្រាប់ផ្ទៃផ្ទះហ្នឹងយកមកសុំធ្វើថ្នាំឲ្យកូនបានព្រះអង្គបានគេបញ្យល់ប្រាប់នាងយូរទៅនាងយល់ផ្ទះណាក៏កិច្ចមិនផុតពីស្លាប់ដែរហើយចឹងហើយពិចារណាមែនទែនទៅស្លាប់ហើយកើតកើតហើយស្លាប់វាជារឿងធម្មតាបើអញ្ចឹងទេជ្រះថ្លាយល់ច្បាស់ក្នុងធម៌លែងខ្វល់ខ្វាយឲ្យរឿងជប់ប្រោះឲ្យកូនរស់ទៅថ្វាយអង្គមដកពាក្យពីព្រះអង្គវិញលែងឲ្យកូននឹងជប់លែងឲ្យកូននឹងប្រោះឲ្យរស់អីមិនបាច់ទេជ្រះថ្លាហើយកាលណាតកើតមកស្លាប់តួនាទីអ្នកនៅរស់មានតែធ្វើបុណ្យឧទ្ទិសជូនទៅអញ្ចឹងឯងណាញោមការធ្វើបុណ្យឧទ្ទិសជូនទៅនេះមានវិធីដែលត្រូវអាចទទួលបានពុទ្ធបរិស័ទកំណើតសត្វខ្លះអាចទទួលផលនឹងតាមផលឧទ្ទិសកំណើតសត្វខ្លះអាចទទួលផលនឹងដើរហិតដើរលិតដើរស្រូបដើររឹសបរិភោគបានអីចឹងបានជាមានវិធីក្នុងការធ្វើទក្ខិណានុបទាននឹងលោកអាចារ្យតែងមាននិមន្តប្រសង់មកផងមានវេមានឧទ្ទិសផងហើយមានអាកតងបាយដានោះមួយទៀតអាកតងបាយដាហ្នឹងបើសិនជារាប់បាតបាតខាងដើមគេដាក់តួអង្គពុទ្ធគេច្រើនដាក់ផ្តិលមួយដល់អាចុងកតុយគេមានអាកតងមួយដាក់ស្លឹកចេកអាកតងហ្នឹងគេឲ្យចាប់ដៃឆ្វេងដាក់ទៀតមិនឲ្យដួសដោយស្លាបព្រាទេហើយក៏មិនឲ្យចាប់ដៃស្ដាំទៀតឲ្យចាប់ដៃឆ្វេងព្រោះថាដៃឆ្វេងហ្នឹងជាដៃលាងរបស់មិនស្អាតដៃកាន់របស់មិនល្អហើយចឹងទេពួកប្រែតអមនុស្សអសូរកាយមួយចំនួនគ្នាមានកម្មមានពៀបើសិនជាយើងដាក់ស្លាបព្រាកាន់ស្មើនឹងព្រះស្មើនឹងភិក្ខុសង្ឃគ្នាមានកម្មទទួលអត់បានរឿងរ៉ាវនេះមានបញ្ជាក់ក្នុងអត្ថកថាបញ្ជាក់ប្រាប់ពីមានកំណើតមួយចំនួនដែលត្រូវទទួលហិតទទួលលិតទទួលស្រូបរបស់ទាំងនឹងបានញោមណាអាត្មាសម្ដែងប្រាប់ពីកំណើតអមនុស្សនឹងបន្តិចប្រែត2នាក់3នាក់ម៉ែកូនត្រូវកើតជាកំណើតដើររើសចំណីអាហារម៉ូនលិមួករបស់គេចោលកន្លែងសាកសពចឹងបានកន្លែងណាមានខ្មោចងាប់តៃហោមគេល្បីថាអូខ្មោចលងប៉កែណាទៅនឹងតាមពិតមិនមែនខ្មោចឯណាមកលងទេគឺពួកអមនុស្សពួកប្រែតពួកព្រាយពួកបិសាចវាមកស៊ីរបស់ហ្នឹងមកហាត់មកលិតមកស្រូបទៅវាឃើញយើងទៅក្បែរខ្លាចយើងទៅដើមទៅក៏សំដែងរត់ឲ្យយើងរត់អស់ទៅហើយយើងចេះតែមកអួតប្រាប់គេថាខ្មោចលងចឹងទៅជួនកាលប្រែតគ្នាគ្មានលងឯងគ្នាបង្ហាញឲ្យឃើញមុខគ្នាវាអាក្រក់អីចឹងឯងនេះរត់ចង់ងាប់ចឹងបានជាប្រែតនឹងងាយឲ្យយើងឃើញឯងគ្នាមានលងអីគ្នាមុខគ្នាអញ្ចឹងស្រាប់ហ្នឹងពុទ្ធបរិស័ទដើររើសបដើកូនដើររើសអីអីស៊ីស្រាប់តែរមមិនតាន់បានមកដល់វត្តចេតពុនឃើញមនុស្សជុំជុំនឹកថាគេមុខតែចែកអីគ្នាស៊ីយើងទៅប្រឡូបានអីជ្រុះរឹសហូបបដើមក3នាក់ម៉ែកូនពុទ្ធកំពុងសម្ដែងធម៌ទេសនាប្រែតមកដល់ចូលស្ដាប់ធម៌ស្ដាប់ជក់ធម៌ព្រះអង្គដូរធម៌ពីមនុស្សសម្ដែងឲ្យប្រែតស្ដាប់ម្ដងប្រែតម៉ែនឹងឈរស្ដាប់ឲ្យត្រឹមចឹងទៅស្រាប់តែកូននោះអាកូនពៅនោះវាយំហ្មងយំថាម៉ែម៉ែនៅឈរស្ងៀមធ្វើអីកូនឃ្លានណាស់អាភ្លើងធាតុនឹងវាដុតរោលពោះនឹងឲ្យឃ្លានទៅទៅរកអីហូបដល់ចឹងទៅញោមហើយស្រាប់តែម៉ែនឹងលួងថាកូន ឲ្យម៉ែស្ដាប់ធម៌សិនណាកូន ដែលយើងនេះមកកើតជាប្រែតអត់ចំណីអាហារទាំងម៉ែទាំងកូននឹង ពីព្រោះអង្កាលយើងនៅជាមនុស្សនឹងមិនដែលអើពើធ្វើបុណ្យអីគេទេ បុណ្យកុំធ្វើ ទានកុំធ្វើ សិលកុំធ្វើ ធម៌អាក៏មិនស្ដាប់ បានជាគេស្លាប់ទៅគេកើតជាទេវតាជាមនុស្សលាន់ ឯងមកកើតប្រែតទាំងម៉ែទាំងកូនអត់បាយអញ្ចឹងណា ហើយចឹងបើយើងអត់ជាតិនឹងហើយកុំឲ្យអនាគតទៅយើងនៅកើតប្រែតមកអាយុទៀត ឲ្យម៉ែស្ដាប់ធម៌សិនទៅណាកូន។ កូនបងលឺចឹងទៅជួយលួង អើអូនឯងកុំយំ ឲ្យម៉ែស្ដាប់ធម៌សិនទៅ ព្រោះតែយើងមិនបានស្ដាប់ធម៌បានជាយើងមកកើតក្នុងកំណើតប្រែតលំបាកវេទនាអញ្ចឹង លួងអញ្ចឹងទៅ កូននោះស្ងៀមទ្រាំឲ្យម៉ែស្ដាប់ធម៌ ម៉ែនឹងស្ដាប់ទៅ ព្រះអង្គដាក់ធម៌ឲ្យប្រែតស្ដាប់ សម្រេចដល់សោតា ប្រែតក៏បានដល់សោតាដែរណាញោម។ បានដល់សោតាហើយទៅ ចាប់ពីពេលនោះមក ប្រែតនឹងក៏ចេញដំណើរទៅរកអីហូបបាន អាហារហូបធម្មតា។ យើងនឹកឃើញពាក្យប្រែតនឹងនិយាយមួយម៉ាត់ដែលគួរឲ្យស្ដាយទេ ថាមកទៅពីយើងកាលនៅជាមនុស្សមិនដែលបានស្ដាប់ធម៌ មិនដែលបានធ្វើបុណ្យទាន បានមកកើតជាប្រែត យើងឃើញទេ នឹងឲ្យគួរនឹកសង្វេគណាស់។ អីចឹងយើងគិតឃើញពុទ្ធបរិស័ទទាំងអស់ កំណើតនេះហើយដែលអាចមានជាអមនុស្សនៅលើផែនដីដែរ។ នៅក្នុងអត្តកថាមួយទៀតនិយាយពីប្រធេរៈមួយអង្គនិមន្តចូលទៅក្រុងអនុរាធៈ ដើរទៅតាមផ្លូវញោម ស្រាប់តែកូនអមនុស្សស្រែកថា លោកម្ចាស់ លោកម្ចាស់អើយ ឃើញម៉ែខ្ញុំកណាប្រាប់ផងថា ខ្ញុំកណាហ្នឹងអាអូនវាយំខ្លាំងឃ្លានណាស់ សូមឲ្យលោកម្ចាស់ប្រាប់ដល់ម្ដាយផង យកអីមកឲ្យអូនហូប ឮស្នូក្មេងយំ ហើយអាបងនិយាយប្រាប់ ប៉ុន្តែមើលមិនឃើញ។ លោកថា អាត្មាមើលឯងមិនឃើញ បើមើលមិនឃើញផង។ ប្រែតនឹងយកប្រទាលប្រហោងមូឡាំង ប្រែថារឹសឈើអីចម្លែកម្ដុំមកដាក់សោកដៃលោក ស្រាប់តែលោកមើលឃើញថា កំណើតនៅលើដីនេះមានកំណើតផ្សេងពីមនុស្សនោះរាប់ម៉ឺនរាប់សែន ញោម ដើរប្រងព្រាត ខ្លះដើរហិត ដើរលិត ដើរស្រូបកន្លែងនេះកន្លែងនោះ អូជិះមិនឈ្នះ ទៅដល់អាផ្លូវបំបែកមួយនោះ កំពុងតែដើមគ្នាបញ្ញាយស៊ីអាដេញសុកសัตว์ វាកើតវាកើតកូននៅតែនឹងជ្រុះសុកមក នាំគ្នាទៅរស់ទៅដើមគ្នាស៊ី។ លោកក៏ស្រែកប្រាប់ថា ណែវើយ អាណាមានកូននៅផ្លូវកែងខាងនោះណា កូននោះវាឃ្លានណា ថាយកអីទៅឲ្យវាស៊ីផង។ ប្រែតងាកមកស្រចុះ លោកតាមិនក៏មើលគេឃើញនេះ វាឲ្យមើមឆ្នាំស្អីនេះមក អាត្មាពួកប្រែតរត់គូមកទៅដើមយកពីដៃលោកវិញ លោកក៏មើលលែងឃើញទៅចា។ អីចឹងបាននឹកឃើញថា កំណើតនៅលើលោកនេះណាមានច្រើនណាស់ មិនដឹងម៉ែគេ មិនដឹងម៉ែយើងទេដែលទៅកើតនោះញោម។ នឹកឃើញឲ្យមែនតែនទៅ បើមានធម៌កតញ្ញូពិចារណាមើលទៅ ជួនកាលឪពុកម្ដាយទៅនរកទៅប្រែត ដើមហេតុមកទៅពីព្រោះកូនយើងនឹងជាខ្សែជាចំណងចងពុកចងម៉ែមមណាស់ ចំណងឥតខ្សែនឹងចងម៉ែតាំងពីតូចរហូតធំ តាំងពីយើងនៅក្នុងផ្ទៃម្លេះចងគាត់ ចង់ទៅសិល ចង់ទៅទៀនធ្វើបុណ្យទៅឯណារួច ពោះប្រប៉ិនកជើ ដល់តែបតោតបុតមកហើយគេបបួលទៀត ទៅសិលទៅបុណ្យទៅទៀនទៅមិនរួចទេ កូនខ្ចីបបួលខាងឪនោះមកនោះ សម្លាញ់អើយ ទៅបុណ្យវត្តនេះវត្តនោះទៅមិនកើតទេ ម៉ែវាកូនខ្ចីទៅឯណារួច ហើយដល់លកូននៅធំបន្តិចគេបបួលចូលសិល ចូលល្មិចមាត់អីលហងអត់អីឲ្យវាស៊ីណា ឥឡូវទៅរកអីអីមកឲ្យវាស៊ី ទំនុកបំរុងទាំងម៉ែទាំងឪខានរហូត ឲ្យកូនរៀនកាន់តែខ្ពស់ អស់លុយកាន់តែច្រើន ដល់ទៅពេលកូននៅពេញកំបំពេញកំឡោះ ចង់ឲ្យកូនរៀបការ កូនខ្លះតម្រើសទៅទៀត ខ្ញុំបើមិនបានអាចារ្យនេះ បើមិនបានភ្នួងនោះ បើមិនបានភ្លេងនេះ ខ្ញុំមិនការទេ ម៉ែនឹងរត់លាក់លាក់ខ្ចីលុយគេទៅរកភ្នួងនេះ រកអ្នកថតនោះ រកអាចារ្យនេះ តាមកូននោះភ្លេងនោះទៀត ហើយចឹងការឲ្យកូនសុកស្រួល ម៉ែឪដើរទៅសងបំណុលគេអីក៏មិនថាដែរ។ កូនខ្លះទាម៉ែអើយ ខោអាវចោះគេមិនចោះទេ សម័យថ្មីហួសសម័យហ៎ម៉ែ ម៉ែនឹងបើត្រូវចង្រុកលក់ទិញឲ្យកូនណាបាន 2 3កាផ្លេ ឯងខ្លួនឯងនេះមួយចកេះនឹង 2 3ឆ្នាំ មួយចកេះឆ្អែងខ្លួន 2 3ឆ្នាំ កូននឹងមួយឆ្នាំ 2 3កាផ្លេទិញឲ្យទៀត កូនដូរម៉ូត ម៉ែស្បែកជើងទិញស្បែកជើងចូលគេមិនចោះទេអាហ្នឹង អើយកស្បែកជើងម៉ូតស្ទៀវមកទៀត ម៉ែនឹងទិញឲ្យកូនបានទៀតណា ខ្លួនឯងនឹងពាក់មកគូចងខ្សែពាក់ឆ្កែពំប្រមាណដងហើយនៅតែមិនទាន់បោះចោលផង ដាច់តខ្សែទៀត។ កូនខ្លះទៀតទិញកង់ ទិញកង់ឲ្យកូនម៉ែដើរ កូនខ្លះទៀតទិញម៉ូតូទៅរៀន អាម៉ែនេះបាចង្រុកបាស្រូវលក់ឲ្យគេសុំសុំលិចកាត់បិចបោចទិញម៉ូតូឲ្យកូន ខ្លួនឯងជិះអាកង់កាចាស់ទៅវត្ត តម្រាំដល់វត្តធ្លាក់ចង្វាក់ដាក់ប្រឡាក់ដៃឲ្យខ្មៅងីង។ សពបែបយ៉ាងទាំងអស់ដើម្បីកូនម៉ែឪហ៊ានតស៊ូណាញោមឲ្យកូនរៀនសូត្របានខ្ពស់លក់អស់ឲ្យបេះបោចជុំវិញដាំបន្លែដាំមនោងដាំត្រប់ម្ទេសខ្ទឹមអីលិចកើតបេះបោចលក់ដូរបានកចេកកចោកផ្ញើទៅឲ្យកូនបានរៀនបានសូត្រកូនឯណោះបានតែបានលុយមកត្រួមត្រួតកាតទូរស័ព្ទមកយប់ពីរសន្លឹកអីផងមិនដឹងជើងកើតទៅដើរលេងលបែងជាពាក់គេលិចកើតទៀតនឹងមកកោះរុះឲ្យម៉ែនេះក្រអសងគេគេមកស្ដីឲ្យម៉ែច្រាតច្រាតទៅទៀតម៉ែកុំឲ្យដឹងខ្លួនបានលុយកាក់បន្តិចបន្តួចរីថាំទុកឲ្យវារៀនសូត្រទីបំផុតវាប្រហិនលុយឯងហើយឲ្យគេមកស្ដីឲ្យឯងទៅទៀតសពបែបយ៉ាងតស៊ូឪទៅរកស៊ីឆ្ងាយលីរែកទូតែងឲ្យគេអោនក្បាលទៅត្រុកគេស្ដីគេជាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលបង្ហូរញើសក្រោមកម្ដៅថ្ងៃដើម្បីយកលុយយកកាក់មកចិញ្ចឹមទំនុកបំរុងកូនបាន100មួយរៀលមកកាក់មួយសេនបត់ទុកក្នុងកញ្ចប់ថ្នាំកត្រកស្លាជាយកម៉ាស្រោមខ្នើយអត់ហ៊ានចាយទេបើហ៊ានតែកូនយំទាណាខ្លួនឯងឃ្លានហូរទឹកមាត់ត្រក់ទឹកមាត់មិនហ៊ានទិញមិនហ៊ានដូរទេប៉ុន្តែបើកូនយំទានំទាការ៉េមកៃទុកមិនសុកទេអង្គុយហូតចេញពីស្រោមខ្នើយមកអង្គុយពុតពលានឹងយកទៅទិញការ៉េមកៃទិញនំឲ្យកូនទៅរកស៊ីខ្លះទៅរុករៀនទន្ទ្រានក្នុងព្រៃភ្នំក្រំថ្មបថុយជីវិតខ្លះទៀតនឹងទៅរកស៊ីទៅតាមទឹកតាមស្ទឹងបឹងបួជួរទលេសមុទ្រខ្លះទៅប្រទេសមួយប្រទេសពីរយកជីវិតទៅបថុយទាំងអស់ឲ្យតែបានលុយចិញ្ចឹមកូនម៉ែខ្លះមួយម៉ាយមួយព្រៅទៅទៀតចិញ្ចឹមកូន4 5នាក់រស់ចេះតែរស់ដើរបេះតកួនបេះតគៀតផលិតជើងបកងកដៀតដើរដូរពហុដូរជ្រក់ដូរម៉ាំអំបិលប្រហុកជ្រាបជ្រប់លុយទឹកលុយភក់ពីភូមិមួយទៅភូមិមួយយកអង្គយកបច្ច័យមកចិញ្ចឹមកូនរស់ឲ្យលហងចឹងតស៊ូណាស់ទាំងថ្ងៃទាំងយប់ធ្វើការដើម្បីកូនតើកូនមាននឹកដល់តំណែងដែរទេទាំងអស់គ្នាបើយើងនឹកឃើញថាម៉ែឪតស៊ូហ៊ានលក់ហ៊ានដូរបង្រត់បង្រាស់សត្វភាពទាំងរស់ដើម្បីយកលុយកាក់ចិញ្ចឹមកូនអ្នកខ្លះហ៊ានរកស៊ីកេងរកស៊ីកັບលឹកខងវាយបណ្ដុកគូតកំប៉ុងកតោងទៅលើភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនយកលុយមកចិញ្ចឹមកូនកូនមានមួមីភ័យអាសន្នបាក់បែកដៃជើងគេថាណែតឡាសត្វនេះបុកជាមួយអានោះបានវាត្រូវជាអើនរកប្រែតអីនៅម្ដុំសិនណាបុកបិទឲ្យតកូនអញជាកុំថាសមោចក្អែកខ្ទួយខ្យាតម្រៃបាក់ចកោមអស់ហើយមិនក៏ដោយតែវាលើខ្លួនកូនអញវាយឲ្យខ្ទេចអត់ទុកទេនេះស្រឡាញ់ណាស់ជួនកាលនឹកអាណិតអាសូរកូនមកវត្តមកវាទៅវត្តទៅអីក៏មិនរួចចង់ទៅបន់គេកូនសួរម៉ែទៅណាអញទៅបន់គេស្រែអូនបន្តិចម៉ែកុំនៅយូរទៅយប់នំបបាក់កូនចៅបារម្ភឆាប់មកមកចូលបន់ផ្លេផ្លាប់ផ្លេផ្លាប់ខ្ញុំបញ្ញាប់លាបញ្ញាប់ទៅវិញទៅនៅយូរខ្លាចកូនបន្ទោអត់បានស្ដាប់ធម៌អត់បានសូត្រមុនអីគេទេហ្នឹងហើយគេហៅថាចំណងអត់ខ្សែចងពុកចងម៉ែឥឡូវគួរតែស្រាយទៅអានុគ្រោះឲ្យគាត់បានរកសិលរកទានរកបុណ្យខ្លួនគាត់ផងម៉ែឪនឹងកាត់គេកាត់ខ្មាស់ដើម្បីកូនច្រើនណាស់អ្នកខ្លះទៅវត្តត្រាក់ពេញមកវិញត្រាក់ពេញដដែលវាអាណិតកូននៅឯផ្ទះជួនកាលមកជួយបន់គេរៀបចំផ្លែឈើនំនែកចេកអំពៅចុះឡើងចុះឡើងសល់បាន1 2ដាក់កប៉ាវទៅដល់ផ្ទះទៀតមកចូលបន់គេនឹងឯង2000ក៏មួយចានហូបបាយគេ2ពេលហើយណោះឃើញតបគេឆ្ងាញ់ពេកនឹកប្រូចទៅដល់កូននៅផ្ទះបច្ចេមួយចានតាមជាការជែកផ្លូវក្រោយឲ្យកូនភ្លេចអាយកចានមកវិញទល់ថ្ងៃនេះគ្មានចង់បានអីចានមួយហ្នឹងឯងប៉ុន្តែវាលើសថ្ងៃយូរទៅខ្មាស់គេអញ្ចឹងទុកបដោយទៅហើយជួនកាលទៀតទៅមកដើរតាមផ្លូវព្រៃចំការគេឃើញផ្លែឈើតំណាំតំណោយទៀតបេះដាក់កប៉ាល់យកទៅឲ្យកូនទៅដល់អាកូនឯងឆ្លោះជាមួយកូនគេកូនឯងខុសសោះទៅវាយកូនគេបន្ថែមទៀតក៏មានដែរអាកូនខ្លួនឯងណាសបោធ្លាក់ហូរផុតមាត់ហើយលើកថើបទៅកោបទៀតណាញោមហេកំពុងតែហូបលក់អីឆ្ងាញ់កូនបាញ់ប្រាច់មកលើកដាក់មកជាហៀងឯងនេះដៃច្បាមលក់សិនណាទឹកកម្រិតអីសិនណាហើយម៉ែឪហ៊ានជាមួយកូនអញ្ចឹងប៉ុន្តែបើសិនជាហូបបាយជាមួយម៉ែកូនបើម៉ែបាញ់ប្រាច់មកមិនស្រួលឡើងចោលចានខ្ចីលៀងផងកូនមិនងាយសាពះមិនងាយថ្វាយអង្គមម៉ែទេថ្វាយអង្គមទុនណាស់ជាមួយម៉ែក្មេកឪក្មេកម៉ែឪបកើតមិនទៅហ៊ានទេអីចឹងបានយើងនឹកឃើញថាម្ដាយឪពុកតស៊ូយ៉ាងហ្នឹងក្រែងលោកគាត់ស្លាប់ទៅទៅនរកទៅប្រែតបបប្រហែតមកពីចិញ្ចឹមកូនបានកូនចៅគេនឹកឃើញទ្រព្យសម្បត្តិគេអាកដីធ្លីប៉ុណ្ណេះជារបស់ណានាថាជារបស់ពុករបស់ម៉ែទុកឲ្យហ្នឹងហើយបើអញ្ចឹងហើយយើងគួរតែនាំគ្នាធ្វើបុណ្យជូនគាត់សុំតួនាទីជាកូនល្អ ចឹងបានគេហៅថាកតញ្ញូនិច្ចកតញ្ញូកាលកតញ្ញូប្រកាសកតញ្ញូដោយខាងដើមមិញហ្នឹងជាតេខណានុបទានអាត្មាហ្នឹងនិទានប្រាប់កតញ្ញូជានិច្ចត្រូវមាត់ញឹកជាងគេកូនចៅនៅជាមួយនឹងប៉ុណ្ណាយាយខ្លះល្អូអើយល្អូហើយធ្វើអញ្ចេះខុសធ្វើអញ្ចោះខុសប៉ុន្តែកូនកុំទៅចិត្តអីគេថាមនុស្សចាស់បេះដូងដើរញាប់តែងតែល្អូអញ្ចឹងយើងចាស់ទៅក៏ដូចតែគ្នាអញ្ចឹងដែរធ្វើអីក៏មិនទៅត្រូវចិត្តដែរតែចាស់ទៅបេះដូងដើរញាប់ជាងក្មេងល្អូហើយហើយល្អូច្រើនណាស់ហើយបើកូននៅឆ្ងាយមកយូរយូរម្ដងជូនទៅ20000គេល្អណាស់ប៉ុន្តែកូននៅជាមួយនេះរាប់ម៉ឺនខំចិញ្ចឹមអាជីនិចនឹងបានបនច្រើនញោមឯកាលកតញ្ញូមកម្ដងម្ដងក៏មកឲ្យខុសខុសខ្លះអន្ទឹងអើយអន្ទឹងកូនអញថ្ងៃកឋិនហ្នឹងមកថ្ងៃដាក់បិណ្ឌមកថ្ងៃដាក់បិណ្ឌឃើញថ្ងៃភ្ជុំយ៉ាងយូរថ្ងៃភ្ជុំកូនអញមកឲ្យតែឃើញម៉ូតូបើកាត់មុខផ្ទះដកកមកមើលហើយអើកមើលក៏លោកកូនអញអត់ឃើញកូនគេមករត់ទៅសួរអត់ឃើញទៀតកូនអញនឹងកាលបានមកឲ្យតែធូបបួងសួងជើងកាលសម្រានទឹកភ្នែកហូរឲ្យជោខ្នើយចង់ឲ្យតែកូនរកស៊ីមានបានសុខសប្បាយថ្ងៃភ្ជុំមិនឃើញយ៉ាងយូរកឋិនមកកឋិនអត់ឃើញទៀតចូលឆ្នាំប្រហែលមកលើកនេះចូលឆ្នាំមកមែនជូនម៉ែបាន40000ផ្លែឈើមួយថងអណាស់ម៉ែឲ្យពរឲ្យហូរចង់ធ្លាក់កាក់ថ្លាពីមាត់ដល់ទៅហើយទៅគេជួបជុំមិត្តភក្តិពួកម៉ាក់គេជួបលៀងមកប្រាវ200,000ម៉ែអត់មានចំណែនអីមិនតិចបដោយតាមទៅចុះឃើញកូនមកជុំគ្នាឯងនិមន្តលោកសូត្រមន្តចេញបាំងស្កូលឯណាណីម្ដងស្រាប់ដល់ម៉ោងសូត្រមន្តបាំងស្កូលហៅកូនមួយបាត់កូនមួយហៅកូនមួយបាត់កូនមួយសូត្រមន្តតែពីរនាក់យាយតាដដែលមួយថ្ងៃគេហៅទៅលេងឯនេះហើយរៀនចាក់ក្រៃមួយថ្ងៃគេហៅទៅលេងនោះវិញឆ្កែកូនវត្តឯកមួយថ្ងៃហើយភ្នំសពៅភ្នំតូចទៅដងអរញ្ញដល់ទៅលេងឯនេះឯនោះឯនោះបាត់ទៅមួយថ្ងៃទៅភ្នំធិបតីមួយថ្ងៃទៅនេះទៅនោះស្រាប់តែចូលឆ្នាំ3ថ្ងៃក៏ឡងផុតបាត់អាថ្ងៃនេះថ្ងៃត្រឡប់ទៅវិញអាបាំងស្កូលឯផ្ទះក៏មិនបានបាំងបាំងស្កូលឯវត្តក៏មិនបានបាំងលុយក៏អស់ហើយដល់ថ្ងៃត្រឡប់ទៅវិញហើយបើយ៉ាងហ្នឹងម៉ែឪសង្ឃឹមអីណាញោមនឹងហើយដែលហៅថាខុសហែមន់វសន្តរដូវហែមន់រដូវត្រជាក់វសន្តរដូវរដូវភ្លៀងហែមន់រដូវប្រាំងរដូវលំហើយមានន័យថាខែចូលឆ្នាំខែភ្ជុំបិណ្ឌពីរដងហ្នឹងកុំភ្លេចមកបើគាត់ស្លាប់បាំងស្កូលទៅបើគាត់ទៅរស់ដាំស្លជូនគាត់ទៅគេឲ្យម៉ែនឹងឲ្យពរព្រះនៅរស់នឹងឲ្យពរកូនប៉កែណាឲ្យរស់ស៊ីមានមានណាឲ្យរស់ស៊ីបានបានកុំឲ្យគាត់ឲ្យពរកុំឲ្យគាត់ជេរបចោពីព្រោះមានរឿងគាត់ជេរបចោមានរឿងមួយឯងទៅរកស៊ីចំនួនញម៉ែគាត់ថាកូនកុំទៅកូនកុំទៅហេចង់ទៅថាកូនកុំទៅគាត់មិនស្ដាប់ជេរមួយម៉ាត់អ្នកអាចោកបីវត្តឯងគាត់ប៉ុណ្ណឹងវាមិនតាមឯងសោះអាកបីនៅព្រៃទិញវត្តវាទៅកូនរត់ទៅដល់តែមាត់សមុទ្រមានព្រៃកបីព្រៃស្ទុះផ្លោតចេញមកមកដេញវត្តកូននឹងមែនកូននឹងរត់លោតខ្លាញ់ខ្លាញ់យករួចខ្លួនស្រាប់លើកដៃទៅលើម៉ែម៉ែម៉ែឯងថាក៏ត្រូវម៉េះជេរកូនមិនអាចចោលកបីវត្តឥឡូវកបីដេញវត្តកូនមែនលើកដៃបួងសួងទៅលើម៉ែឲ្យម៉ែបើម៉ែឯងជេរកូនអញ្ចឹងចិត្តម៉ែឯងឲ្យកូនវិនិច្ឆ័យមែនកបីឯងវត្តខ្ញុំឲ្យស្លាប់ដាច់ពូជបដោយទៅប៉ុន្តែបើគាត់ជេរអញ្ចឹងហើយគាត់នៅតែមានចិត្តអាណិតអាសូរកូនទេកបីអើយកុំអាចធ្វើអីកូនបានឡើយគ្រាន់តែប៉ុណ្ណេះកបីនឹងវាទុនកងក់មកវិញទៅលែងដេញកូននឹងទៅបាននឹកឃើញថាអើមើលក៏ដែរសំបីគាត់ជេរគាត់ស្ដីក៏ចិត្តគាត់នៅចង់ឲ្យតកូនផុកចម្រើនទៅដែរអញ្ចឹងពេលមានភ័យអាសន្នគេបន់ដល់តកោម្ដាយថ្លៃប៉ុន្តែមិនមែនទៅប្រចេះនិយាយឲ្យទៅជេរកូនទេណាតែត្រឡប់ទៅវិញជេរកូនទឹកទៅអាចោកបីវត្តមេចោកបីវត្តអីវថាចេះពីណាមកថាលោកទេសបង្រៀនវទៀតកូនដល់អាត្មាទៀតអត់ទេគេមកជេរទេកាយទុច្ចរិតវិច័យទុច្ចរិតមនោទុច្ចរិតប្រព្រឹត្តទៅដើម្បីបាបប៉ុន្តែលើកឡើងមិញនេះចង់ថាយើងកុំឲ្យពុកម៉ែជេរចង់ឲ្យពុកម៉ែឲ្យពរចូលឆ្នាំណាញោមណាចូលឆ្នាំទាំងភ្ជុំបិណ្ឌក្តីយើងត្រូវគិតព្រំគេថាចូលឆ្នាំកូនកបិលមហាព្រំគេមកដង្ហែក្បាលព្រំជាឪពុកគេព្រំដ៏សំខាន់បំផុតមេដាបៃតានឹងហើយជាព្រំរបស់កូនណោះកូនកបិលមហាព្រំមាន7នាក់តំណាងថ្ងៃទាំង7សុក្រអាទិត្យច័ន្ទជាពុទ្ធពហុហ្នឹងហើយកូននឹងដាក់វេនគ្នាទៅកុំឲ្យភ្លេចឪពុកភ្លេចម្ដាយប្រហែលនិទានថាជាព្រំណាកូនទេវតាទាំងអស់មានមកគោរពឪគេចុះខ្មែរយើងមានម៉ែមានឪទេមិនក៏មិនមកគោរពមកគោរពឲ្យម៉ែឪឲ្យពរអញ្ចឹងទៅអីចឹងម្យ៉ាងស្មាលាទោសយើងទៅទៀតពីដើមមកធ្លាប់ធ្វើមុខកញ៉េកញ៉េកញ៉េកញ៉ក់ដាក់ម៉ែដាក់ឪអីក្រែងលោជាប់កម្មជាប់ពៀទៅអ្នកធ្លាប់ធ្វើកញ៉ៅដាក់ម៉ែកើតឡើងមុខកញ៉ៅទៅធ្វើម៉េចចុះ នរណាទៅចង់កញើប៉ុន្តែឯងដាំពូជកញើទុកកើតឡើងមុខឡើងកញើទៅជួនកាលទៅម៉ែស្ដីម៉ែនិយាយម៉ែថាខឹងម៉ែធ្វើមុខកលិកកលក់សម្លក់សម្លឹងដាក់គាត់ទៅចេះតែសម្លក់គាត់ដាំអាពូជនឹងទុកកម្មពីជាប់ជាពាក់កើតមកភ្នែកនឹងដើរទៅត្បូងមើលទៅឲ្យលិចបាញ់មន់ងាប់ទីដកដើមទ្របងាប់ឲ្យដើមម្ទេសដើរទៅក្បែរគេនិយាយជាមួយអ្នកកភ្នែកមើលទៅអ្នកខជើងកាមមិនតន់និយាយផងគេវាយពីបេដៃដែរសម្លក់អញធ្វើអីតែខ្ញុំមានសម្លក់ឯណាភ្នែកខ្ញុំអញ្ចឹងស្រាប់ជើងកាត់ធ្លាប់ធ្វើមាត់វិចដាក់ម៉ែកើតឡើងមាត់ចេះតែវិចទៅស្រុកគេគេមិនដឹងធ្វើវិចវិចដាក់គេគេវាយប្រមាណដៃមិនមកវាយខ្ញុំហើយធ្វើមាត់វិចដាក់អញធ្វើអីខ្ញុំមានធ្វើណាមាត់ខ្ញុំវាចឹងស្រាប់តាវាទៅចេះអាហ្នឹងកម្មខ្ញុំណាធ្លាប់ស្ដីឲ្យម៉ែថាឲ្យម៉ែប្រើមកឯងមិនទៅវត្តទៅបន់អីហ្នឹងណានៅមើលផ្ទះខ្ញុំមើលកូនខ្ញុំខ្ញុំទៅស្ទុះអញោមឲ្យកើតមកជាគោជាកបីជាតម្រៃជាសេះគេប្រើអូអាទេហើយចឹងហើយបើម៉ែឪមកជួយយើងស្រាប់យើងមិនប្រើគាត់ជួយចុះគាត់ចង់មើលកូនមើលចៅស្រេចទៅលើគាត់កុំតែយើងប្រើអីចឹងបានថាកាលកតញ្ញូកូនចៅជួបជុំបងប្អូនតាមកាលធ្វើបុណ្យដូចជាបុណ្យទក្ខិណានុបទានជាដើមអញ្ចឹងគេថានៃដែលធ្វើត្រឹមត្រូវតលប្រកបដោយអង្គ3និយាយជាភាសាខ្មែរទី1ម្ចាស់បុណ្យចូលប្រគេនទី2ម្ចាស់បុណ្យឧទ្ទិសទី3អ្នកស្លាប់មកទទួលហេតុអីបានជាមុននឹងវេឧទ្ទិសនឹងគេឲ្យសមាទានសិលហេតុអីបានជាសមាទានសិលឲ្យវេចាំបាច់ថាមកកលៈមកកលៈសុទ្ធតែមានអត្ថន័យញោមចាំមើលណាដើម្បីឧទ្ទិសបានផលដល់អ្នកស្លាប់ទៅត្រូវឆ្លងកាត់ធម៌4ធម៌ទី1គេហៅថាទេសុចរិតាធម៌ទី2គេហៅថាបរិខារាំងមានគ្រឿងបរិខាធម៌ទី3ឧទ្ទិសសអិម៉ាំងធម៌ទី4បានប្រគេនតដៃមែនកោជនីយសម្បទាយៈទេតិអីចឹងទៅខុសង្ឃានំទេតិឬសង្ឃមសុបតិហេតានៃទី1សុចរិតគេថាធ្វើបុណ្យធ្វើបុណ្យមុខស្រស់រកស៊ីធូធ្វើបុណ្យមុខជូររកស៊ីតឹងបើគេហៅចូលមកប្រគេនធ្វើបុណ្យឲ្យម៉ែឪឲ្យញ៉ាំឲ្យញ៉ាំឲ្យស្រស់ស្រាយងូតទឹកឲ្យស្អាតសិតសក់ឲ្យស្អាតព្រោះបោះស្លៀកពាក់ឲ្យល្អមកចូលមកទឹកមុខឲ្យញ៉ាំឲ្យញ៉ាំស្រស់ស្រូវឲ្យស្រស់ស្រាយឲ្យគេហៅថាម្ចាស់បុណ្យភ្នែកខ្មៅញាតិញោមពុទ្ធបរិស័ទអាហ្នឹងសបាយចូលមកទៅចូលមកសមាទានសិលនឹងហើយគេហៅថាធ្វើកាយវិចារចិត្តឲ្យស្អាតធ្វើកាយងូតទឹកធ្វើខ្លួនឲ្យស្អាតមិនទៅប្រព្រឹត្តអំពើបាបវាចានាំគ្នាសមាទានសិលពោលពាក្យព្រោះជាទីស្រឡាញ់ឯចិត្តយើងនឹងទៀតមិនប្រព្រឹត្តទៅដើម្បីលោភលន់ដើម្បីព្យាបាទនឹងក៏បានស្អាតកាយវិចារចិត្តបានគេឲ្យសមាទានសិលមុនប៉ុន្តែអាត្មាឃើញម្ចាស់បុណ្យកូនចៅខ្លះគ្មានសមាទានអីទេអាសោតសមាទានសិលតែយាយតាចាស់ចាស់ពីរនាក់នឹងអដែលបើអញ្ចឹងចាំបាច់សមាទានសិលនាំយូរទៅអីគេសមាទានសិលមុនវេគេឲ្យកូនចៅនឹងថាតាមនឹងឯងហើយចាប់តែកូនចៅមិនសមាទានសិលនឹងឲ្យដែលអត់ត្រូវទៅតាមតួនាទីនៃចក្ខណានុបទានទេកូនខ្លះគេយល់ហើយខ្ញុំមិនទាន់ថ្វាយខ្លួនផងសមាទានសិលធ្វើអីនាំមកដាច់វិញរឹតតែបាបវាអត់រឹតតែបាបទេក្រោយពីយើងសមាទានសិលភ្លាមនឹងយើងកំពុងតែស្អាតកំពុងតែស្អាតបរិសុទ្ធពេលនឹងយើងប្រគេនទៅបានបុណ្យច្រើនណាស់បានដល់ឪពុកដល់ម្ដាយម្យ៉ាងម្ដាយឪពុកយើងត្រេកអរថាអើកូនមានសិលអញ្ចឹងគាត់ត្រេកអរបានណាហើយបើគាត់មិនត្រេកអរគាត់ឃើញថាម៉ែអាកូនអត់មានសិលមានទានគង់ឲ្យទៅនរកដដែលមិនបាច់ទៅត្រេកអរអាហ្នឹងគាត់មិនអាចទទួលបានទេម្យ៉ាងទៀតជីវិតយើងវាមិនទៀងក្រែងលោស្លាប់ថ្ងៃណាមួយទៅធ្វើម៉េចញោមគិតមើលស្លាប់អត់រើសកន្លែងទេម្នាក់ឯងក៏ចេះស្លាប់ថ្ងៃក៏ចេះស្លាប់យប់ក៏ចេះស្លាប់កដាលវាលក៏ចេះស្លាប់មកពនុកកលើគ្នាដូចកោះពេជ្រក៏ចេះស្លាប់ដែរអីចឹងអត់មានទៀងទេរឿងស្លាប់រួចបើសិនជាអត់មានតន់មានសិលមានទាននៅខ្លួនផងស្លាប់ទៅតែទេហើយញោមមិនដឹងកាលបានមកមនុស្សវិញទេតោះតែយើងមានបុណ្យមានទានសិលខ្លះហើយអ្នកខ្លះថាទេកាន់សិលបានមិនតិចមិនទួចយំនឹងដាច់រឹតតែបាបអត់ទេបាន1ម៉ោង2ម៉ោងគ្រាន់បើជាងអត់សោះនាយសំពៅទាំង700ទៅជួញតាមសំពៅទឹកលិចស្លាប់កដាលសមុទ្រទាំងអស់មុននឹងស្លាប់បានសមាទានសិលតែមិនតិចញោមមើលទៅកើតឋានសួគ៌ឲ្យព្រូងចោល500នាក់គេយកទៅសម្លាប់រៀបស្លាប់មកលៀងទៅឲ្យសិលបានតែមួយផ្លែតបានទៅកើតជាទេវតាឲ្យព្រូងទេវបុត្រហ៎ខ្ញុំបម្រើអាណាថបណ្ឌកសេដ្ឋីបានសមាទានបោសុទ្ធសិលមកកណាត់យកស្លាប់ទៅបានកើតក្នុងកំណើតទេវតាទេវបុត្រដែរអីចឹងបាន1ម៉ោង2ម៉ោងគ្រាន់បើជាងអត់សោះទៅដោះស្រាយមួយយមរាជឲ្យស្រួលបន្តិចប្រយ័ត្នតែគេសួរយាយមកពីណាមកពីស្រែអូបានធ្វើទានធ្វើសិលអីនៅអត់ផងថាចាំរៀបកូនអស់ចាំចូលសិលឥឡូវរៀបមិនទាន់អស់ផងក៏ស្លាប់មកទៅពិនិត្យមើលបញ្ជីទៅអូនិយាយដើមគេច្រើនណាស់ជាបចោគេនឹងក៏ច្រើនដែរបនដូចតិចដល់ជូនទៅដៅខាងនោះ ហើយតានេះមកពីណាថាមកពីកកោះបានធ្វើប៉ុនហើយនៅធ្វើសិលហើយនៅនៅផងថាចាំរៀបកូនអស់ចាំចូលសិលថាឆ្នាំក្រោយកូនគេឡើងប្រាំងគេគេបានប្រែគេធ្វើបច្ច័យ4ជូនមួយឥឡូវមិនតាន់ដល់ថ្ងៃបច្ច័យ4នឹងហ្មងស្លាប់មកទៅពិនិត្យមើលទៅអូធ្វើបាបច្រើនណាស់បានបនតិចពេកអញ្ចឹងជួយអត់តាន់បានទេដៅខាងនេះទៅញោមមើលគេដែរហើយសួរទៅនេះមកពីណាដែរខ្ញុំមកពីមងមកពីស្រែអូហើយបានធ្វើសិលធ្វើទានអីដែរខ្ញុំបានសមាទានសិល2ម៉ោងកាលបនឲ្យម៉ែខ្ញុំនឹងអាចារ្យហៅទៅសមាទានសិលគេសមាទានសិលបានមួយកណាត់យប់ដល់យប់ទៅដាច់វិញដែរអើបាន2ម៉ោងគាត់បានជាងអត់រុញមកខាងនេះអាចរួចខ្លួនដែរតាញោមអញ្ចឹង1ម៉ោង2ម៉ោងគាត់បានជាងអត់ញោមសមាទានទៅនៃទី1ណាសមាទានសិលឯបន្ទាប់ពីសមាទានសិលនឹងមកទៀតកូនចៅគេពេលគេវេហ្នឹងកាលពីអតិបិសោស្វាខាតោគេសូត្រដង្ហែគ្នាស្មើគ្នាឲ្យដល់ទៅវេមិនគុំម្នាក់ចេញថាឲ្យប្រមាណអ្នកថាតាមនឹងធ្វើអីគេថាឲ្យកូនចៅថាតាមពេលព្រោះអាចារ្យអាចារ្យព្រះថាគ្រូហើយគ្រូហ្នឹងគាត់មកបង្រៀនកូនចៅហើយណែកូនចៅគេអត់ទិសគេធ្វើឲ្យចេះគេលើកឲ្យចេះចាំថាតាមមកទៅយើងថាតាមទៅប៉ុន្តែអត់ផងជួនកាលថាតែយាយតាប្រមាណអ្នកកូនចៅម្ចាស់បុណ្យអត់មានថាផងមិនត្រឹមតែមិនថាទៅទៀតមិនដឹងនៅឯណាផងទៀតហ្នឹងអាហ្នឹងយ៉ាប់តែមកដល់តែម៉ោងវេម៉ោងប្រគេនបាត់កូនបាត់ចៅបុណ្យហ្នឹងយ៉ាប់ពីព្រោះឲ្យចេះតែកេណានុបទានណាញោមជួយចាំទាំងអស់គ្នានៃសំខាន់បេះដូងរបស់បុណ្យចំណុចខ្លឹមរបស់បុណ្យនៅត្រង់3ចំណុចទី1គឺម្ចាស់បុណ្យចូលប្រគេនហ្នឹងហើយគេហៅថាពោជនីយតាមបទាយៈទី2គឺម្ចាស់បុណ្យឧទ្ទិសហ្នឹងហើយគេហៅថាទាយកាហ្នឹងឧទ្ទិសសេនៈមិនមែនអាចារ្យអ្នកឧទ្ទិសទេបើអាចារ្យអ្នកឧទ្ទិសបល័យគេថាអាចារ្យាហ្នឹងឧទ្ទិសសេនៈហើយបើភិក្ខុសង្ឃអ្នកឧទ្ទិសគេថាភិក្ខុសង្ឃហ្នឹងឧទ្ទិសសេនៈប៉ុន្តែនេះមិនមែនអញ្ចឹងទេគេថាទាយកាហ្នឹងឧទ្ទិសសេនៈអ្នកឲ្យនឹងឯងអ្នកឧទ្ទិសគឺម្ចាស់បុណ្យនេះអ្នកឧទ្ទិសហើយអញ្ចឹងបានន័យថាអាចារ្យអានឈ្មោះមកកណាត់ព្រឹកក៏អត់មានប្រយោជន៍ទេគ្រាន់តែជួយដាស់តឿនតែប៉ុណ្្នឹងទេប៉ុន្តែបើកូនចៅមិនឧទ្ទិសមិនបានទេអញ្ចឹងរួតតាទួតយីទួតតាលាយយាយគ្នាដែលយើងស្គាល់នឹងឲ្យហៅគ្នាប្រមូលគ្នាមកទទួលមកអានឹងបានដល់គាត់ដែរញោមណាហើយអញ្ចឹងនៃទី2អ្នកនឹងឧទ្ទិសនៃទី3បានអ្នកស្លាប់នឹងមកទទួលទទួលត្រេកអរហើយយើងគិតមើលណាញោមបណ្ណាបណ្ណារវល់ក៏រវល់ចោះលៃអាម៉េចប៉ុណ្ណឹងក៏មកឲ្យរវល់ប្រយ័ត្នទៅដល់ម៉ោងប្រគេនម៉ោងឧទ្ទិសនឹងអត់ឃើញអានឹងយ៉ាប់ហើយបុណ្យនឹងសួរថាបានដែរបានបានអាម៉េចបានតែអ្នកធ្វើទេអ្នកស្លាប់អត់អាចទទួលបានទេបើយើងមិនបានឧទ្ទិសនោះបានតែអ្នកធ្វើនឹងឯងអ្នកស្លាប់អត់បានទេអីចឹងអាណិតលោកអាចារ្យឲ្យដល់ម៉ោងវេម៉ោងហាក់ឧទ្ទិសហៅឯណាម្ចាស់បុណ្យនៅឯណាកូនចៅមកបានមួយងាកក្រោយមិនទោះពីណាមកទៀតទៅខ្ញុំទៅហៅចេញទៅវឹងបានពីរបាត់អាអ្នកដើមនឹងទៅទៀតហើយទៅហៅមកទៀតហៅចុះហៅឡើងមើលនាឡិកាកាន់តែខោចម៉ោងទៅមួយបាត់ពីរទៅពីរបាត់មួយមកលើកក្រោយមុខរៀងក្រហមទីមកស្ដីឲ្យអាចារ្យហ្មងហីឯងថារមកជាមុខជាមាត់នាំគ្នាវេទៅប្រគេនដល់ទិសទៅភ្ញៀវមកក៏ក្រឹកអីនោះខ្ញុំឯនោះការងារខ្ញុំមកកណោឯនោះហើយប៉ុណ្ណឹងអ្នកឲ្យធ្វើមិនកើតអីអេហៅយកមកជាមុខជាការចាំតែខ្ញុំធ្វើទៅប្រគេនទៅអើវាចឹងទៅវិញមានអីអាចារ្យធ្វើចេះតែបានទេគ្រាន់អាចារ្យស្ទីបុណ្យនៅផ្ទះអស់អត់ខ្លួនឯងទៅគេលោកអាចារ្យយកបុណ្យអស់អីចឹងគាត់ធ្វើចេះតែបានហើយប៉ុន្តែក្រែងមិនបានដល់ឪពុកដល់ម្ដាយយើងបានគាត់ចេះតែហៅមកហ្នឹងពីព្រោះគាត់ដឹងថាឲ្យយើងចូលប្រគេនអីចឹងសរុបលទ្ធផលរវល់ប៉ុណ្ណាដោយសុំច្បាប់គេ10នាទីមកឬ5 10នាទីតែមួយផ្លែតគ្រាន់តែមកវេប្រគេនឧទ្ទិសអីនឹងចប់ទៅគ្រប់ទៅទៅចោះហើយប្រគេនភ្លាមក៏មកចេញផ្លែតមានអ្នកខ្លះប្រគេនតែភ្លាមអង្គុយមិនតាន់ទុកផងជាហិតយមចិត្តយមចេញទៅវិញបាត់ហើយវល់គេពិបាកហៅហើយចេះដូចជាញាតញោមម្ដាយនៅឯបាត់ដបងញោមផ្ញើផ្លែឈើមកស្បោងតាមឡាននោះក្បែរវត្តតកោះបកដៃឡានក្រុងដាក់ឲ្យឈប់ពុកដាក់ផ្លែឈើចូលឡានគេទៅឲ្យម៉ែខ្ញុំឡានបើកទៅដល់បាត់វងដឹងម៉ែនៅណាដឹងឡានដឹងម៉ែនឹងឈ្មោះអីនឹងនៅផ្ទះលេខប្រមាណអញ្ចឹងគេយកទៅឲ្យណាណាមិនគេមិនដឹងមិនគេហូបខ្ទេចអញ្ចឹងយើងអញ្ចឹងដែរចូលមកប្រគេនពឹបពឹបពឹបមិនដឹងឲ្យទិសបញ្ជូនទៅពីណាលោកឆានអស់ទៅមិនដឹងឲ្យទៅពីណាហើយចឹងតើយើងនៅប្តឹងខ្សឹកខ្សៀវសិនអ្នកបុណ្យធ្វើនឹងទៅមកទិសដល់យាយនេះតានេះឈ្មោះអីចេះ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 អានឹងបានគេដឹងថាបុណ្យនឹងគេធ្វើទៅឲ្យយាយនេះតានេះដូចយើងផ្ញើរបស់អញ្ចឹងអ្នកខ្ញុំដាក់ទៅនឹងឲ្យម៉ែខ្ញុំឈ្មោះនេះឈ្មោះនេះនៅផ្ទះលេខប៉ុណ្ណេះអានឹងបានគេរកឃើញហើយចឹងបានន័យថាប្រគេនហើយកុំអាលដាក់ផ្ញើឲ្យយើងប្រាប់អាសយដ្ឋានសិនបានន័យថាយើងនឹងឧទ្ទិសឲ្យចំឈ្មោះគាត់អីស្រួលបួលសិនទៅចាំចេញមិនអញ្ចឹងឯងញោមណា អញ្ចឹងនឹងនៃទី2សមាណែធម៌ទី3យើងនាំគ្នាធ្វើកែវិចារចិត្តឲ្យវេថាតាមលោកអាចារ្យអញ្ចឹងនឹងធ្វើកែអសុចរិតហើយបានមានគ្រឿងបរិខារនៅក្នុងដៃទី2ឯទី3តាំងចិត្តផ្គងចំពោះមេត្តាបិតាទី4យើងបានប្រគេនផ្ទាល់ដៃបានមែនបានឧទ្ទិសទៅបានអញ្ចឹងរវល់បណ្ណាគួរអនុគ្រោះមកមួយផ្លែតអ្នកធ្វើបុណ្យមិនឧទ្ទិសអញ្ចឹងមានហើយពីជំនាន់ព្រះនោះញាតិរបស់ពំវិសាពំវិសាធ្វើបុណ្យញោមកាលនោះមកយំរឿងប្រែកជុំបិណ្ឌមកយំតែស្វេកតែស្វោចពេញតែក្រុងរាជគ្រឹះជុំវិញវាំងពំវិសាឆ្ងល់ណាស់ស្អីចេះព្រលឹមឡើងទៅសួរព្រះអង្គព្រះអង្គថាញាតិរបស់ព្រះអង្គមករកចំណីអាហារឲ្យព្រះអង្គជួយផងធ្វើបុណ្យឲ្យគ្នាអត់ចំណីអាហារប្រហែលជំនាន់ពុទ្ធហើយពំវិសាធ្វើបុណ្យដែរអាងតែខ្លួនឯងស្ដាច់បាច់ចាំគោរពបាច់ចាំចូលប្រគេនចូលវេទិសអីទេចិត្តតែធ្វើទៅស្រាប់តែយប់ឡើងប្រែតមកយំទៀតអាដែលទៅសួរព្រះទៀតព្រះអង្គឲ្យធ្វើបុណ្យអស់មកកណោទៅហើយមិនក៏នៅតែយំបានលោកប្រាប់ថាមហារាជធ្វើមែនបុណ្យហ្នឹងប៉ុន្តែមហារាជមិនបានឧទ្ទិសឯណាមិនបានចូលប្រគេនផ្ទាល់ឯណាអញ្ចឹងកំណើតគ្នាជាបរៈតតតោមិនអាចទទួលផលឧទ្ទិសមិនអាចទទួលផលយកស្រាប់បានទេតលឧទ្ទិសហើយអញ្ចឹងតតែធ្វើម្ដងទៀតឧទ្ទិសណាញោមណាអញ្ចឹងកំណើតជាបរៈតតតោបជីវីតតែយើងឧទ្ទិសទាំងអស់គ្នាបានបានអានឹងអាត្មាសម្ដែងប្រាប់ពីនៃទក្ខិណានុបទាននឹងអញ្ចឹងបើមិនឧទ្ទិសមិនបានទេមានក្នុងកាពីផ្ដាំផ្ញើច្រើនណាស់ដាក់មកអញ្ចឹងអ្នកខ្លះឃើញប្រែតមកបង្ហាញហុចឲ្យទៅហុចបាយទៅគ្នាចាប់យកទៅយិរបស់ក្តៅយិរបស់ឆេះយកអត់បានទេបានឲ្យយើងចូលមកឧទ្ទិសជូនដល់ឪពុកម្ដាយយើងអានឹងទៅបានបានផលប្រយោជន៍ទៅគាត់វាមានរឿងរ៉ាវជនជាតិចិនអាត្មាដែលនិទានជូនញាតិញោមថ្ងៃមុនណាណាប៉ុន្តែគាត់នៅបញ្ជាក់បន្ថែមទៀតពីព្រោះអត្ថន័យនឹងល្អហើយងាយស្ដាប់យល់ដល់ក្មេងជនជាតិចិនថៅកែនោះមិនស្លាប់ចោលទៅដល់តែស្លាប់ទៅទៅចោលទ្រព្យសម្បត្តិអស់កូនបានឡើងធ្វើថៅកែនោះបានឡើងធ្វើថៅកែទៅនឹកឃើញឪពុកនោះមកបញ្យល់សពថាកូនអើយកូនតាំងពីឪស្លាប់មកមិនដែលបានចំណីអាហារមួយម៉ាត់ទេឪឃ្លានណាស់កូនអើយជួយឪផងកូននេះញាក់ឡើងដាំស្លយទៅចាក់ពេញភ្នោឪឯងហូបឯណាណីឪហូបឯណាណីដាក់ជុំវិញភ្នោយកមកបញ្យល់សពទៀតកូនអើយយកអត់បានទេឪឃ្លានណាស់ហូបអត់បានសោះឲ្យចូលគាត់កំណើតជាបរៈតតោមកកាន់អបាយនឹងឆេះកាន់អបាយនឹងក្តៅយកអត់បានមកបញ្យល់សពទៀតកូនអើយឪឃ្លានព្រឹកឡើងកូននឹងដាក់ទាំងល្អីទាំងល្អីទាំងឆ្នាំងទាំងឆ្នាំងទៀតនៅតែយប់ឡើងមកបញ្យល់សពថាអត់បានដាក់រាល់ថ្ងៃឡើងផ្អូមពេញភ្នោនៅតែឪពុកមកបញ្យល់សពថាមិនបានមិនបានរហូតមិនដឹងគេធ្វើម៉េចឲ្យបានថ្ងៃនេះបានបាយមួយចានប្រើអ្នកបំរើអាបាវយកបាយទៅឲ្យឪយើងអ្នកបំរើកាន់បាយនោះដើរទឹកកលឹកទឹកកលឹកទៅស្រាប់តែមេឃវាភ្លៀងគឹកទាំងព្រឹកទៅច្រកសាលាឆទានមួយចៃដនទៅទៀតសាលាឆទាននឹងឯងមានលោកមកអង្គនិមន្តបិណ្ឌបាតនឹងលោកអង្គណាទេមិនមែនអាត្មាទេញោមមុនទៅដល់ចូលទៅច្រកកន្លែងនឹងដែរមេឃវាភ្លៀងអាមេឃនឹងមិនដឹងជាទីសណោកខាងណាមិនខ្ចីរាំងភ្លៀងឲ្យទល់ថ្ងៃត្រង់ហើយគាត់នឹងមើលមេឃមើលផ្លូវទៅងាប់ឲ្យផ្លូវពួកល្បាប់យ៉ាងនេះទៅហើយឯងទៅមុខកុំរួចទៅក្រោយកុំរួចបាយក៏តិចដែរមើលទៅបញ្ញាប់ទៅធ្វើការផ្ទះផងទៅមិនដល់ភ្នោទេបាយតិចដាក់ចង្ហាន់លោកឥឡូវលើគេថាដាក់ចង្ហាន់លោកចឹងបានដល់អ្នកស្លាប់ដែរបញ្ញាប់ធ្វើការងារផ្ទះមើលទៅដាក់បាយតិចដាក់គេមិនឃើញទេគេមិនដឹងទេដាក់កង់អើយកង់ទៅមិនដល់ភ្នោទេកង់ឯងមកទទួលគេថាបានបុណ្យដែរដាក់ចង្ហាន់លោកកង់ឯងទទួលយកចុះដាក់ចង្ហាន់លោកតែហ្មងទៅត្រឡប់ទៅផ្ទះធ្វើការធម្មតាយប់ហ្នឹងកូនយល់សពនឹងយល់សពថាម៉េចទេព្រលឹមឡើងឲ្យគេហៅអាបាវមកជួបជាបន្ទាន់អាបាវបុកពោះផឹកនរណាគេទៅប្រកែលោកមើលមកចាក់ចុចថកែគេឲ្យឯងយកបាយទៅឲ្យឪគេឯងទៅដាក់ចង្ហាន់លោកប្រកាសជារឿងហ្នឹងហើយចូលទៅលោកនាយមានប្រសាសន៍ហៅខ្ញុំមានការអីទៀតមើលយើងសួរអាបាវម្សិលមិញយកបាយយើងទៅធ្វើម៉េចបុកពោះផឹកថារឿងបាយបាយមែនឆ្ងល់ណាស់នរណាគេមកចាក់ចុចបាននិយាយប្រាប់ថាលោកនាយឲ្យខ្ញុំបងខ្ញុំមិនមានចេតនាចង់ប្រឆាំងលោកនាយទេប៉ុន្តែបាយវាតិចហើយថ្ងៃវាខ្ពស់ខ្ញុំបញ្ញាមកធ្វើការផ្ទះខ្ញុំដាក់ចង្ហាន់លោកទៅឬគេថាដាក់ចឹងបានដែរសូមលោកនាយអភ័យទោសខ្ញុំផងបានថាកែនឹងសោយថាបាវយើងអរគុណណាស់ឯងដឹងទេរាល់ដងណាឪពុកយើងមកបញ្យល់សពថាឃ្លានណាស់ឃ្លានណាស់មិនបានហូបទេកូនប៉ុន្តែយប់មិញនេះមកបញ្យល់សពថាបានហើយកូនឪបានឆ្អែតកប់កលឪលែងខ្វះឪលែងកន្លះឪទទួលបានផលហើយឪអរគុណណាស់កូនឪសោយសម្បត្តិទឹកហើយបានយើងមួយឆ្ងល់នេះបាយមួយចានសោះឯងទៅធ្វើម៉េចក៏ឪយើងឆ្អែតយ៉ាងហ្នឹងហើយអាងកាលមុនទាំងឆ្នាំងទាំងឆ្នាំងមិនក៏មិនឆ្អែត បានដឹងថាអូណែឯងបានដាក់តាមប្រសងឲ្យអត់ទិសទៅអញ្ចឹងសោះអញ្ចឹងបានជាចាប់ពីពេលនឹងមកអ្នកកាន់ពុទ្ធសាសនាទាំងជនជាតិខ្មែរទាំងជនជាតិចិនទាំងជនជាតិវៀតណាមកម្ពុជាក្រមកម្ពុជាកដាលអីក៏ដោយតែងតែនាំគ្នាជាប់ទំនៀមទម្លាប់ខាងសែនព្រានចិនឆៅចិនឆ្អិនអីសែនព្រានអីក៏សែនទៅចោះតាមទំនៀមទម្លាប់ប៉ុន្តែអ្នកកាន់ពុទ្ធសាសនាសែនព្រានក៏សែនផងហើយនាំគ្នាដាក់ផលឧទ្ទិសវេប្រគេនប្រសងបាំងស្គលនេះមកបែបទៀតឲ្យគាត់ទទួលបានខាងណាក៏បានទៅបើគាត់មកហូបអាសំណែននឹងបានក៏ហូបទៅបើគាត់ហូបមិនបានទេនៅមានមួយបែបទៀតដែលយើងដាក់ឲ្យបាំងស្គលឧទ្ទិសនេះទៀតណាញោមគាត់ដែរអញ្ចឹងបានវាជាប់ទល់ថ្ងៃហ្នឹងអញ្ចឹងទៅហើយមួយយ៉ាងទៀតណាក្មេងខ្មាំងកុំប្រហែសអាត្មាឃើញក្មេងៗខ្លះប្រហែសណាស់ធរអាមកស្ដាប់ឃើញនិយាយតាចាស់ចាស់ក្មេងៗមិនបានមកស្ដាប់ទេសពថ្ងៃសាសនាដទៃគេតាក់យកតែក្មេងទៅទៀតគេដឹងថាអើតាក់ចាស់ចាស់មិនបានទេបើអញ្ចឹងគេយកក្មេងអស់គេអាងថាបន្តិចទៀតទៅចាស់ចាស់ស្លាប់អស់ទៅនៅតែក្មេងទៅរបស់គេហើយហើយយាយខ្លះអណាស់បានកូនទៅចូលគេហ្នឹងគេឲ្យលុយគេឲ្យកាក់គេឲ្យរៀនអត់អត់អត់ឲ្យបងថ្លៃគេឲ្យបាយទឹកទៀតត្រេកអរណាស់មិនទាន់ដឹងខ្លួនតែខ្លួនស្លាប់ទៅលួចតែកើតជាប្រែតស្បត់បើកូននឹងធ្វើបន់ឲ្យអត់ទេលួចតែកើតជាប្រែតជាប់ទៅហើយកូននឹងគេទៅចូលលទ្ធិគេគេមិនបានធ្វើបន់ឲ្យម៉ែឲ្យយើងទេបើអញ្ចឹងយើងមិនអត់ម៉ែយកទៅហើយហើយអញ្ចឹងគួរតែដាស់តឿនកូនចៅឲ្យចេះស្ដាប់ធម៌ពីក្មេងប៉ុន្តែមានកូនចៅខ្លះจะចេះរឹងរូសសំបីពីដើមក៏មានដែរយាយតាថ្ងៃឧបោសថគាត់ទៅវត្តគាត់ឃើញក្មេងៗដើរមកគាត់ហៅហៅនាងម្នាក់ឈ្មោះនាងសេរនីតែណែនាងឯងចូលមកណែមកធ្វើភេទជ្ជៈប្រគេនប្រសងចូលឧបោសថបានបុណ្យណានាងនាងក៏ថាទេខ្ញុំមិនជឿទេយាយឯងអស់នឹងសិតតែមនុស្សចាស់កម្រិលវាគ្មានប៉ុនគ្មានអីជាមួយលោកសាមណៈតងោហ្នឹងទេវាគ្មានរក់គ្មានកែតទេបដាយទេហួសសម័យជឿទៅហើយគេថាចេះយាយអស់ហ្នឹងឆោតណាយាយយាយហ្នឹងងាកមើលមុខគ្នាអាហេតុតែគ្នាក្មេងមិនបានអប់រំចិត្តមិនបានស្ដាប់ធម៌វាអញ្ចឹងថាតែឯងនឹងឆ្លាតជាងចាស់ចេះជាងចាស់រហូតអារូបមន្តរូបវិជាគណិតវិជាសពថ្ងៃសិតតែចាស់ពីដើមអ្នកបកើតសោះហ្នឹងឯងនាំគ្នារៀនទៅរបស់ចាស់រៀនមិនទាំងអស់ផងហ្នឹងសិតតែចាស់នឹងដល់ឯងនាងនឹងត្រឡប់ទៅផ្ទះបានប្រហែលថ្ងៃវាចៃដនខ្យល់កស្លាប់ណែស្លាប់ទាំងក្មេងមួយហើយចោលម៉ែបាត់ហេតុតែខ្លួនអត់មានបុណ្យទៅឯណាទៅកើតជាប្រែតនៅកដាលព្រៃកន្លែងគេចោលខ្មោចនៅនឹង3 4ឆ្នាំម្ដាយនៅតែមីម៉ាយមីព្រៅតែម្នាក់ឯងនាងនឹងដើរលិតខ្ទុះលិតឈាមកម្រងសាកតបម៉ូឌីមួកអត់មានសម្លៀកបំពាក់ទេទាញតក់យកមកគ្របជុំវិញខ្លួនភ្នែកលៀនផ្លែដូចភ្នែកក្តាមតក់សមេមសមាមដូចឬអាស័យឆ្អឹងញនីកលៈកលៈដូចកងទូកខ្វែតសៃល្បិញល្បៀមលគិញលគៀមភ្នែកលៀនចេញក្រៅដូចភ្នែកក្តាមគួរឲ្យខ្លាចណាញោមណាអូយពុទ្ធបរិស័ទដើរលិតខ្ទុះឈាមកម្រងសាកតបបើសិនជានិមិត្តឲ្យយើងឃើញអាក្រក់ណាស់នៅ3 4ឆ្នាំស្រាប់តាតាខាងស្រុកមៀងគេបកអទេសដើររកស៊ីលក់ដូរនោះពីដើមមិនទាន់មានឡានរកស៊ីចរកស៊ីឡើងទៅឈប់សំចតអទេសនៅក្បែរព្រៃហ្នឹងដើម្បីដោះគោដោះក្របីសម្រាកនៅតំណឹងស្រាប់តែដាំបាយហូបទៅប្រលប់ប្រលប់ដូចចឹងដល់ដល់ម៉ោងប្រែតនឹងវាចេញដើររកស៊ីមកដល់ក៏លេខឃើញតាតានេះស្គាល់តាតានេះនៅស្រុកជាមួយឯងកាលមុនណាអូគាត់អត់ឃើញឯងឯងឃើញគាត់អញ្ចឹងនិមិត្តឲ្យឃើញសិននិមិត្តឲ្យតាតានឹងឃើញរូបសិនដល់តែឃើញភ្ញាក់ឲ្យកញ្ញាងយីស្អីគាត់អាក្រក់ម្លេះណាណែឯងខ្មោចទ្រាបេសាចុងលងប្រឡាចទេថាអត់ទេខ្ញុំនឹងជាប្រែតខ្ញុំពីដើមឈ្មោះសិរនីនៅស្រុកភូមិជាមួយតាដែរនោះមានចាំទេក្រោយពីខ្ញុំស្លាប់មកខ្ញុំមកកើតជាកំណើតប្រែតអត់ចំណីអាហារលំបាកវេទនាណាស់បានតាតានឹកឃើញថាអូចៅសិរនីស្លាប់មក3 4ឆ្នាំហើយហើយចៅឯងបានអីហូបរស់នៅឯណាបាននាងនឹងប្រាប់ពីដំណើរទំនងរបស់ខ្លួនថាខ្ញុំនឹងបានតែលិតខ្ទុះលិតឈាមកម្រងសាកសពម៉ូតលិមួករបស់ណាល្អទៅកាន់ទៅជាភ្លើងឆេះទៅជារបស់ក្តៅទៅជាម៉ូតលិមួកទៅជាខ្ទុះឈាមហើយលោកតាមិនឲ្យម្ដាយខ្ញុំសុខសប្បាយទេថានាងឲ្យម្ដាយនាងសុខសប្បាយទេនាងស្លាប់មកចោលម្ដាយនៅមេម៉ាយតែម្នាក់ឯងឥឡូវគាត់ចាស់ជារៀនណាស់ហើយលោកតាខ្ញុំផ្ដាំទៅផងខ្ញុំមិនអាចតន់ទៅបានខ្ញុំមានកម្មពៀធ្ងន់ណាស់សូមឲ្យលោកតាប្រាប់ម៉ែខ្ញុំផងថាខ្ញុំកប់មាស4សែនកហបណៈក្រុមក្រែកន្លែងខ្ញុំដេកឲ្យគាត់កោះមាសនោះមកបែងជាពីរមួយចំណែកធ្វើបុណ្យឲ្យខ្ញុំផងហើយមួយចំណែកទុកឲ្យគាត់ចាយវាយទៅដល់ចឹងទៅគ្រាន់តែប៉ុណ្ណេះបាត់រូបនឹងទៅវិញទៅតាតានឹងក៏សម្រាកនឹងជាប់ទៅបរទេសព្រលឹមឡើងចិត្តតែចេញដើររកស៊ីលក់ដូរហោហែមកដល់មុខផ្ទះនាងនឹងទល់អទេសឈប់រត់វឹងទៅប្រាប់យាយនឹង យាយអើយយាយខ្ញុំជួបកូនយាយឯងមកបង្ហាញខ្លួនយាយនោះលឺតែកូនកូនខ្ញុំមកបង្ហាញថាម៉េចថាយាយអើយគ្នានឹងស្លាប់ទៅអត់ទាន់បានកើតជាមនុស្សជាអីទេនាងនៅជាប្រែតឡើយទេអត់ចំណីអាហារលិតខ្ទុះឈាមកម្រងសាកសពបុណ្យវិមុខសពយ៉ាងហើយផ្ដាំមកថាឲ្យយាយនឹងអាណិតនាងផងធ្វើបុណ្យឲ្យនាងផងនាងរងចាំមកទទួលទេប៉ុន្តែអត់មានមេណាធ្វើបុណ្យឲ្យយាយកោះទៅថានាងកប់មាស4សែនកហបណៈក្រមក្រែកន្លែងនាងដេកកោះមកបែងជាពីរណាមកចំណែកធ្វើបុណ្យឲ្យនាងមកចំណែកយាយទុកចាយខ្លួនឯងទៅយាយនឹងលឺអញ្ចឹងទាញជាប់ជីកចនិចនឹងយកមកជីកកាយជីកកាយបានមាសនឹងមែនញោមហើយតាមបណ្ដាំកូនក៏ធ្វើបុណ្យតក្កណានុបទានកូនហើយកូនកូនឯងមកទទួលផលបុណ្យចោះម៉ែធ្វើបុណ្យឲ្យកូនកូននឹងបានទទួលផលបុណ្យពីម្ដាយនឹងមែនញោមបានរឹតដូចទេវតាបនហើយមួយថ្ងៃពីរហោះមកចូលក្នុងផ្ទះមកត្មងមកឃើញភ្លើងឡើងខៀវចូលផ្ទះយាយនឹងភ្ញាក់ព្រឺតភ្លើងដូចផ្កាយព្រឹកអាភ្លើងខៀវនឹងប្រែកាឡាជាស្រីទេពអប្សរលើកដៃសាពះដោយទឹកមុខញញឹមប្រប្រឹមប្រប្រៃថាម៉ែខ្ញុំលើកដៃសាពះម៉ែខ្ញុំសេរនីកូនស្រីម៉ែណាទីយយសេរនីកូនម៉ែខ្ញុំពីមុនខ្ញុំមិនជឿបនមិនជឿទៀនសិលជេបតុចបង្អាប់ណែបង្អាប់បតោះដល់យាយតាទៀតខ្ញុំនឹងកើតទៅជាប្រែតអត់ចំណីអាហារលំបាកណាស់ប៉ុន្តែពេលនេះកូនបានរួចពីកំណើតប្រែតមកដោយសារតែផលបុណ្យម៉ែធ្វើទិសមកឲ្យខ្ញុំអញ្ចឹងខ្ញុំមកនេះបានរួចចាកពីកំណើតប្រែតហើយបានសម្បត្តិទឹកដូចជាទេវតាហើយម៉ែឯងឃើញទេមកថ្វាយបង្គំលាម៉ែទៅសោយសម្បត្តិទឹកហើយម៉ែម៉ែឯងខំធ្វើបុណ្យណាម៉ែណានរកប្រែតពិតជាមានពិតប្រកបកូនជាអ្នកទៅកើតផ្ទាល់ក៏បានលាម៉ែនឹងទៅសោយសម្បត្តិទឹកម៉ែនឹងក៏ខំធ្វើបុណ្យទល់អាចាស់ទៅបានសម្រេចទៅតាមការប្រាថ្នារបស់គាត់ទៅញោមឃើញទេនឹងហេតុផលបង្ហាញប៉ុណ្ណឹងកុំអាងកុំអាងតែខ្លួននៅក្មេងមិនតាន់ចាស់នេះណាស្លាប់ទៅបានម៉ែនៅរស់ធ្វើបុណ្យឲ្យគេលោតែម៉ែមិនបានធ្វើឲ្យមិនដឹងប្រហែលឆ្នាំបានមកមនុស្សទៀតទេតែអញ្ចឹងជាការសន្សំបុណ្យទុកខ្លួនយើងនឹងមួយយ៉ាងដែរយើងក៏មិនដឹងស្លាប់ថ្ងៃណាដែរញោមណាដោយអនន្តសេដ្ឋីកើតមកជាអ្នកសុំទានទៅសុំដល់អាទ្រព្យខ្លួនកូនគេវាយអស់បោះចោលទៀតមកពីអីថាមកពីខ្លួនឯងនៅរស់មិនបានជឿសាសនាបានធ្វើបុណ្យគេបានវាកើតទៅអ្នកសុំទានវិញណោះតែអញ្ចឹងអ្នកមានក្នុងសពថ្ងៃនឹងក៏ដោយតែកំពុងកដាំពូជក្រទុកអានឹងជាតិក្រោយអ្នកក្រហើយមានឲ្យលហឹកមិនដែលចេះធ្វើបុណ្យធ្វើទានមិនដែលចេះគោរពម៉ែគោរពឪគោរពចាស់ទុំអីអានឹងកំពុងអាដាំពូជក្រទុកឯអ្នកក្រមែនមកជួយចាត់ចែងជួយលីសែងជួយខ្នះខ្នែងក្នុងបុណ្យទានសាងពូជមានទុកសម្រាប់អនាគតទៅដែរហើយសេដ្ឋីមួយទៀតនោះកើតទៅជាកូនឆ្កែនៅក្រោមផ្ទះខ្លួនផងណាញោមដោយសារអីដោយសារតែបានធ្វើបុណ្យទុកជាតិនឹងសេដ្ឋីជាតិក្រោយកូនឆ្កែមានខ្លះទៀតជាតិនឹងជាមនុស្សជាតិក្រោយជាប្រែតមានសេដ្ឋីមួយទៀតនោះជាតិនឹងជាមនុស្សជាតិក្រោយជាពស់ថ្លាន់មានសេដ្ឋីមួយទៀតជាតិនឹងជាមនុស្សជាតិក្រោយជាកណ្ដុរមកពីអីថាមកពីមិនបានជឿសាសនាមិនបានធ្វើពូជល្អទុកស្លាប់ទៅអត់បុណ្យហើយចឹងទ្រព្យសម្បត្តិមានមែនក៏ប៉ុន្តែមិនបានកើតជាមនុស្សទេហើយចឹងយើងធ្វើបុណ្យថ្ងៃហ្នឹងមានន័យទាំងពីរទី1ឧទ្ទិសជូនអ្នកស្លាប់ទៅទី2សន្សំផលបុណ្យយកខ្លួនយើងដែរហើយចឹងបុព្វការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរដែលស្លាប់ទៅនោះសូមឲ្យមកទទួលកុសលផលបុណ្យទាំងអស់គ្នាជាពិសេសឧបាសកហុំធីឧបាសិកាវងពុយនិងជីដូនជីតាញាតិកាទាំង7សន្តានទៅនៅទីណាឲ្យមកទទួលកុសលផលបុណ្យនេះដោយសម្បត្តិទឹកតាមការប្រាថ្នាបុព្វការីជនរបស់ខេមរៈជនខ្មែរវរៈក្សត្រវរៈក្សត្រិយានីយុវជនយុវតីយុវនារីកងកម្លាំងស្នេហាជាតិដែលបានបូជាពលីជីវិតបំផហេតុការពារជាតិសាសនានោះសូមឲ្យមកទទួលកុសលផលបុណ្យក្នុងទីនេះដែរសម្ដេចព្រះសង្ឃរាជប្រជាអធិការគ្រប់វត្តអារាមព្រមទាំងលោកអាចារ្យគណៈកម្មការអ្នកប្រាជ្ញគ្រប់ជំនាន់ដែលបានបូជាពលីជីវិតដោយបុព្វហេតុការពារជាតិសាសនាវប្បធម៌ខ្មែរហើយសូមឲ្យព្រះអង្គម្ចាស់ទាំងអស់បានទទួលកុសលផលបុណ្យសោយសម្បត្តិទៅតាមការប្រាថ្នាដែរញាតិញោមជាជនជាតិខ្មែរទូទៅស្លូតត្រង់ដែលបានស្លាប់ដោយសង្គ្រាមក្តីស្លាប់នៅកោះពេជ្រថ្មីថ្មីនេះក្តីក៏សូមឲ្យរួចចាក់ទុកទោសបានសម្បត្តិទឹកក្នុងអត្តមនុញ្ញផលតាមការប្រាថ្នារៀងខ្លួននាយទាហានដែលបានឈរជើងតាមបន្ទាត់ព្រំដែនបានពលីជីវិតទៅហើយនោះក៏សូមឲ្យបានទទួលកុសលផលបុណ្យហើយបានសោយសម្បត្តិទឹកក្នុងសុគតិឯនាយទាហានដែលរស់រានមានជីវិតនៅសូមឲ្យទេវតាជួយថែរក្សាការពារបង្កើននូវឫទ្ធិបារមីឲ្យមានកម្លាំងដេកជះខ្លាំងក្លាការពារមាតុភូមិកម្ពុជាឲ្យស្ថិតថេរជេរកាលតទៅសមរភូមិខាងក្រោយសមរភូមិខាងក្នុងថ្នាក់ដឹកនាំគ្រប់ក្រសួងគ្រប់ស្ថាប័នសូមឲ្យសម្រេចកិច្ចការងាររបស់ខ្លួនទាំងអស់ជនជាតិខ្មែរដែលទៅនៅសហរដ្ឋអាមេរិកដែលបានតស៊ូខិតខំ រកទ្រព្យសម្បត្តិចិញ្ចឹមមាត់ខ្លួនឯងផងចិញ្ចឹមកូនក្រុមគ្រួសារផងហើយបែងចែករំលែកជួយឧបត្ថម្ភដល់អ្នកក្រីក្រកសាងសមិទ្ធិសាលារៀនស្ពានថ្នល់ក្នុងប្រទេសកម្ពុជាអ្នកខ្លះកសាងវត្តអាវាអារាមអ្នកខ្លះកសាងកុដិដូចជាកសាងជាមួយអាត្មានៅក្នុងទីនេះសោតមានញាតិញោមពុទ្ធបរិស័ទដែលបានជួយឧបត្ថម្ភអាត្មានោះច្រើនមានឧបត្ថម្ភក្នុងការកសាងកុដិផងឧបត្ថម្ភជាបច្ច័យ4ផងឧបត្ថម្ភជាចង្ហាន់វ៉ាន់ជនផងជាពិសេសមានលោកម៉ូតឈឿតនិងញោមម៉ូតឈឿតនិងញោមសៅហនបានបវារណាបច្ច័យ4ថ្ងៃមុននោះក៏មានថ្ងៃនេះក៏មានបវារណាបច្ច័យ4ចំនួន50ដុល្លារបូជាថតទេសនា25ដុល្លារលោកយ៉នឆិតនិងមាសឈៀងព្រមទាំងកូនចៅបូជាពធទេសនា30ដុល្លារយុវជនយ៉នរ៉ាវ៉ែន10ដុល្លារលោកអ៊ូមៀកនិងឡុងនិងកាំងឡុងប៊ុនវីចំនួន30ដុល្លារលោកប៉ាសន្តរានិងរតមុំរតសម្បត្តិរតសម្បូរបូជាពធទេសនាគ្រប់ទីកន្លែងទាំងអស់ទៅតាមរយៈអាត្មានឹងក្នុងទីនេះ20ដុល្លារទៀតលោកសុកមាននិងអ្នកស្រីលាសៀនចំនួន15ដុល្លារអ្នកស្រីសុងទុំចំនួន10ដុល្លារលោកវិនសារ៉ាន់និងអ្នកស្រីចាំសៀន10ដុល្លារមិនតែប៉ុណ្ណោះទៀតសោតញោមញាតិទាំងអស់គ្នានេះក៏បានជួយឧបត្ថម្ភក្នុងការកសាងកុដិខ្ញុំបករណាអាត្មាភាពដែលនៅឯទីក្រុងភ្នំពេញកុដិលេខ23វត្តបទុមតីដែលកំពុងតែសាងសង់នេះហើយកាលពីថ្ងៃមុនក្រុមគាត់នឹងមានមាសឈៀងមានអ៊ូមៀកកាំងឡុងប៊ុនវីជាដើមនេះបានបវរណាប្រគុណម្ចាស់ស្មូតដោកដុំនោះចំនួន100ដុល្លារបវរណាប្រគុណកាឡែនថែវត្តពុទ្ធខោសាចាចំនួន100ដុល្លារបវរណាបដិជាប្រគុណរាហុលនៅវត្តដណាឡោមចំនួន100ដុល្លារបវរណាដល់ខ្ញុំបករណាពីថ្ងៃមុនចំនួន100ដុល្លារដែរប្រសាទោមនុស្សបញ្ចេតនាជ្រះថ្លារបស់ញាតិញោមតែងតែជួយឧបត្ថម្ភគាំពារយ៉ាងនេះសូមឲ្យទោសបរមីវត្ថុស័ក្តិសិទ្ធិក្នុងស្រុកខ្មែរតាមថែរក្សាការពារញោមទាំងអស់ឲ្យសមស្របជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនកើនសម្បត្តិគ្រប់ប្រការមហាប្រសើរកុំឲ្យស្គាល់ក្រកុំឲ្យស្គាល់លំបាកតោកយ៉ាកវេទនាកំព្រាកំតត់ព្រាត់ប្រាសនិរាសចាកចោលបងប្អូនកូនចៅប្តីស្រីញាតិផៅឡើយទៅណាមកណាសូមសម្រេចដោយអដ្ឋមនុញ្ញផលសុវត្ថិភាពសពបែបយ៉ាងទេវតាថែអាសាការពារកុំឲ្យមានជំងឺអាពាធបៀតបៀនឯសោះឯញោមញាតិនៅក្នុងស្រុកទាំងយាយទាំងតាទាំងលោកអាចារ្យលោកយាយលោកតាគណៈកម្មការពុទ្ធបរិស័ទប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានចូលរួមក្នុងកម្មវិធីនេះសូមឲ្យប្រគុណម្ចាស់ញាតិញោមសមស្របជួបប្រទះពុទ្ធពរទាំង4អាយុវណ្ណៈសុខៈពលៈចូលសុខក្នុងពុទ្ធសាសនាកុំឲ្យមានមោះមីភ័យអសន្នអន់ក្របៀតបៀនទៀតធាឡើយអ្នកមកជួយចាត់ជួយចែងថ្នាក់ខ្នែងលើកលីសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពែងចិត្តបន្លែផ្លែឈើអ្នកដាំអ្នកស្លអ្នកស្លុកអ្នកថែមផុកអ្នកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងជាវិយាវិជ្ជៈអ្នកខលខ្វាយរត់តុកបំរើភ្ញៀវបំរើប្រសងអ្នករៀបចំសការៈកាច់បាយសីបរិមលូស្លាការភ្ញីជាដើមប្រាថ្នាយ៉ាងណាប្រយោជន៍ណាពរណាចូលសម្រេចរៀងរៀងខ្លួនកំបីអខានអ្នកដែលមកចូលរួមចាក់មាក់ផលអង្គម្ចាស់លុយ100រៀលមកកាក់មួយសេនបាយមួយបីសណ្ដែកមួយគួរស្លាមចំណិតមលូមកសន្លឹកទឹកមកត្រឡោកទៅផ្ទះវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចកំបីអខានឡើយការថ្លាថ្លែងសម្ដែងពធទេសនាសន្មតថាចប់តែប៉ុណ្ណេះប៉ុន្តែមុននឹងបញ្ចប់ខ្ញុំបករណាបានទទួលសម្បត្តិការទំនុកបំរុងចង់ផ្ដើមចូលចាប់មគ្គផលពីលោកហៅស៊ីឋាននិងអ្នកស្រីហ៊ុនខៀងនេះមិនដឹងជាប្រមាណទេនៅក្នុងសម្បត្តិនេះទៀតដូច្នេះសូមញោមបានជួបប្រទះតែសេចក្តីសុខក្តីចម្រើនបានទទួលពរជ័យពីខ្ញុំបករណាអាត្មាភាពទាំងអស់គ្នាពីខ្ញុំបករណាអាត្មាសានភិរេតនៅភ្នំពេញប្រជាណាចក្រកម្ពុជាថ្លែងនៅកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅដល់ញាតិញោមសារសពបរោះទាំងអស់ឲ្យសមស្របជួបប្រទះតែនឹងពលឺប្រតនត្រ័យទាំង3ជួយបំភ្លឺផ្លូវញាតិញោមរួចចាក់ទុកទាំងអស់គ្នាសូមអនុមោទនាខ្ញុំបករណាអាត្មាភាពសូមក្រាបថ្វាយបង្គំដល់សម្ដេចឈឹងបញ្ជាព្រមទាំងសម្ដេចព្រះសង្ឃគ្រប់ព្រះអង្គដែលមានទំនាក់ទំនងសហការីធ្វើការ